ជាកាជាប្រជាជាតិមួយត្រូវគិតថាទឹកដីកម្ពុជាវាជាផ្ទះរួមគណៈហើយបងប្អូនយើងនៅលើទឹកដីនេះជាអ្នកកើតមកផ្ទៃទីមួយគឺផ្ទៃខ្មែរឈាមជួរតែមួយទេគួរណាស់តែកុំប្រកាន់ទុកដំណាក់នេះហើយព្រឹត្តិការណ៍សង្គមខ្លះវាកើតតែមួយភ្លែតក៏វារលត់ទៅវិញហើយគណៈជាបោះចុងក្រោយរបស់អាត្មាពេលណានិយាយដល់វប្បធម៌ប្រពៃណីរបស់បុរាណដែលបង្កើតមកសូមអស់លោកអ្នកកុំមើលតែរូបភាពអស់លោកអ្នកត្រូវមើលឲ្យបានជ្រៅពីក្រោយរូបភាពនោះគឺអ្វីជាគោលបំណងរបស់ប្រពៃណីវប្បធម៌បានគេធ្វើគណៈមានតែការធ្វើសមារណកម្មនិងបូកបញ្ចូលគ្នានៃជំនឿសាសនាវប្បធម៌ប្រពៃណីច្បាប់ទម្លាប់ទាំងអស់ឆន្ទៈខ្មែរទាំងអស់រួមគ្នាទេទើបយើងអាចកសាងទឹកដីនិងរក្សាទឹកដីរបស់យើងបានដោយសារពុទ្ធសាសនានេះកើតឡើងនៅទឹកដីចម្ពោះទ្វីបនៅបច្ចុប្បន្ននេះវានៅនៃប្រទេសឥណ្ឌាណេប៉ាល់បង់ក្លាដេសនៅវានៅមកជ្រុងហ្នឹងនៅតំបន់ហ្នឹងអាស៊ីកដាលគណៈនៅអាស៊ីសំទុំមានអាស៊ីកដាលគេហៅអាស៊ីខាងត្បូងហ្នឹងនៅហ្នឹងហើយពុទ្ធសាសនាកាលនៅទីនោះហើយធ្វើដំណើរទៅកាន់ទីដីដីទាំងនោះមុនពុទ្ធសាសនាមកដល់កម្ពុជាយើងនេះយើងក៏មានប្រពៃណីវប្បធម៌របស់ខ្មែរហ្នឹងខ្លះហើយហើយក៏មានកាន់ពុទ្ធសាសនាមានកាន់សាសនាដីដីដូចជាហិណ្ឌូដូចជាអ៊ីស្លាមមួយចំនួនមកហើយដែរក៏មកហើយដែរដល់ចឹងមកដល់ពេលបច្ចុប្បន្ននេះពុទ្ធសាសនាហ្នឹងពុទ្ធសាសនាដែលមកប្រទេសស្ថាននៅកម្ពុជាយើងនេះគឺជាបច្ចុប្បន្ននេះគឺយើងមើលឃើញការបដិបត្តិហ្នឹងច្រើនតែមិន 100% ទេគណៈតាមជាពិសេសច្រើនតែភាសាបើនិយាយពីទស្សនវិជ្ជាគឺយើងមើលឃើញទៅ 100% ហើយដែលបង្រៀនហ្នឹងណាតែបើការអនុវត្តការវត្តភាសាភ្ជាប់គណៈវាជាធម្មតាជាធម្មជាតិរបស់សង្គមវាផ្សារភ្ជាប់ជាមួយនឹងវប្បធម៌ពុទ្ធសាសនាខ្លួនឯងផ្ទាល់គណៈវប្បធម៌របស់អ្នកកាន់ព្រះពុទ្ធសាសនាខ្មែរផ្ទាល់គណៈវប្បធម៌របស់វប្បធម៌ខ្មែរអរិយធម៌ប្រពៃណីរបស់អ្នកស្រុកខ្មែរនឹងដើមផងគណៈអញ្ចឹងវាបូកបញ្ចូលគ្នាទាំងអស់គណៈយើងមើលករណីសូត្រមន្តមួយយើងមើលឃើញច្រើនគណៈគណៈប៉ុន្តែយើងដោយសារតែយើងកាន់ពុទ្ធសាសនាបច្ចុប្បន្ននេះអញ្ចឹងការប្រពៃពិធីអីទាំងអស់ហ្នឹងប្រពៃណីណាដែលខ្លោខ្មែរខ្លោមានកន្លងមកហ្នឹងជ្រក់នៅក្រោមពិធីពុទ្ធសាសនាទៅគណៈអញ្ចឹងគណៈហ្នឹងយើងមើលឃើញអញ្ចឹងហើយស្ថានភាពយ៉ាងដូចនេះឬក៏អាចនិយាយថាសត្យានុមត្តភាពសត្យានុមត្តឬក៏សច្ចភាពនេះគឺកើតមាននៅគ្រប់កន្លែងទាំងអស់គណៈនៅអាមេរិកនៅប្រទេសផ្សេងផ្សេងទីក៏អញ្ចឹងដែរដូចគ្នាគណៈអាមេរិកក៏គេមានប្រពៃណីវប្បធម៌របស់គេមុនសាសនាគ្រឹះទៅដល់ពួកអឺរ៉ុបក៏គេមានប្រពៃណីវប្បធម៌របស់គេអារ៉ាប់ហ្នឹងខ្លួនឯងផ្ទាល់ហ្នឹងមុនដែលកាន់សាសនាអ៊ីស្លាមហ្នឹងក៏គេមានប្រពៃណីវប្បធម៌របស់គេផ្ទាល់គណៈនៅយើងនៅសេះសល់ដូចជានៅអារ៉ាប់ថ្មីថ្មីនៅអាមុនទៅប៉ាគីស្ថានគណៈឃើញអ្នកស្រុកប៉ាគីស្ថាននៅមានប្រពៃណីវប្បធម៌នៅមានពុទ្ធរូបអីហើយពីអីមួយចំនួនហ្នឹងនៅគណៈតែអ្នកស្រុកខាងនោះប្រាប់ថ្មីហើយក៏គេបាននិយាយថាវានៅលីឡំជាមួយនឹងពុទ្ធសាសនាជាមួយនឹងហិណ្ឌូជាមួយព្រហ្មញ្ញសាសនាជាមួយនឹងប្រពៃណីរបស់អ្នកស្រុកប៉ាគីស្ថានផ្ដាល់អីចឹងណាក្នុងនេះស្រុកអីបើនិយាយទៅបើយើងមើលជារួមរបស់អស់ទាំងហ្នឹងវាជាអត់ផនតែគណៈគណៈគណៈបងគុំមែនតើជាសាសមួយបើយើងផ្អែកទៅលើកត្តាផ្នែកសង្គមជាប្រវត្តិសាស្ត្រប្រវត្តិដើមលក្ខនឹងលក្ខគឺដើម្បីអាចមានជាសាសមួយចាក់លើឧទាហរណ៍ខ្មែរយើងចុះខ្មែរយើងគឺត្រូវតែមានសាសនាផងមានអសរសាសផងប្រពៃណីវប្បធម៌មួយពីរបីយ៉ាងទៅដើម្បីអាចបណ្ដុំគ្នាមកបង្កើតបានទៅជាជាសាសមួយគឺយើងឲ្យខ្មែរមួយជាដើមទៅបច្ចុប្បន្នយើងឲ្យឈ្មោះថាអ្នកខ្លះហៅខ្មែរអ្នកខ្លះហៅប្រទេសកម្ពុជាយើងទៅកម្ពុជាយើងទៅមែនតើនៅពេលដែលមានភាពចម្រុះនៃជំនឿបូកជាមួយនឹងប្រពៃណីទំលៀមទម្លាប់បែបហ្នឹងវាអាចទៅជាកត្តាមួយរុញឲ្យមានចំនួនផ្នែកផ្នែកកំណត់ក្នុងសាសនានិងការគោរពបូជាកាលឡើងទេទីម្ចាស់បើអ្នកស្រុកនឹងឆ្លាតអត់អីទេ
គណាអត់វាអត់អាចនាំឲ្យមានចំនួនទេគណាគណាតែបើអ្នកស្រុកនឹងមិនឆ្លាតនាំឲ្យចំនួនហើយចំនួនទៅរឿងមិនសូវជាមានប្រយោជន៍គណាអ្នកការពារហ្នឹងក៏មិនឧទាហរណ៍និយាយកន្លងមកពុទ្ធសាសនាគណាឥឡូវយើងនិយាយក្នុងក្របខ័ណ្ឌពុទ្ធសាសនាគណាគណាករណីកម្ពុជាយើងគណាគណាព្រះអង្គសម្ដែងធម៌មានរបៀបបង្រៀនរបស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់មានសម្រាប់បុគ្គលពីរផ្នែកគណាពីរប្រភេទទី1គឺប្រភេទរបស់អ្នកបួសឈ្មោះថាជាធម៌វិន័យសម្រាប់អនាគារយៈវិន័យមានន័យថាជាទ្រឹស្ដីជាបទបញ្ញត្តិសម្រាប់អ្នកដែលគ្មានផ្ទះពាក្យថាគ្មានផ្ទះកន្លែងនេះព្រះលោកសម្ដៅយកអ្នកបួសគណាពួកសាមណៈគណាគណាពួកសាមណៈនេះគឺជីខុសងនេះគឺព្រះអង្គមានការបង្រៀនផ្សេងគណាបង្រៀនផ្សេងយ៉ាងម៉េចគឺថាបើភ្នែកឡើងគឺអត់មានអីជារបស់ខ្លួនទេបើភ្នែកឡើងគឺមានតែការបដិបត្តិសម្រួចសិលសម្រួចសមាធិនិងបណ្ដុះបញ្ញាគណាអត់មានឲ្យទៅខំខំប្រឹងរស់ស៊ីអត់ឲ្យទៅសង្គ្រោះកូនសង្គ្រោះប្រពន្ធអត់ឲ្យស្អីទៅការងារដែលពាក្យថាការងារសង្កកម្មកម្មរបស់សង្ឃដែលក្នុងនៃជាធម្មតានឹងគឺព្រឹកឡើងទៅបានបានគណាសំអាតវត្តអារាមរស់នៅជាអ្នកបួសគណាបើអ្វីគ្រប់យ៉ាងគឺលះហ្មងអ្នកបួសនេះសេចក្តីសុខរបស់អ្នកបួសនេះមានន័យថាព្រះឲ្យលះហើយរੂឲ្យឃើញសេចក្តីសុខក្នុងភាវៈនៃជីវិតធម្មតាសាមញ្ញគណៈទេម្ចាស់ simplicity is a beautiful life for monastics គណៈបើសិនអ្នកបួសនេះមិនអាចពេញចិត្តនៅភាពសាមញ្ញរស់នៅភាពដែលមិនមែនជាម្ចាស់គណៈភាពមិនមែនជាម្ចាស់ហ្មងភាពមិនមែនជាអ្នកដែលគ្មានកម្មសិទ្ធិគណៈទេម្ចាស់ដូចជាគាត់នេះមិនមែនផោះថ្មទេញោមថ្វាយសង្ឃទេគណៈគណៈអញ្ចឹងបើសិនជាយើងអាចភិក្ខុសង្ឃនេះត្រូវរៀនទទួលយកនៅភាពមិនមែនជាម្ចាស់គណៈកម្មសិទ្ធិគណៈបើរកឃើញលើនេះយើងជាសេចក្តីសុខប៉ុន្តែការបង្រៀនមួយទៀតគឺសម្រាប់កុហកគណៈអគិរិយវិន័យគឺធម៌សម្រាប់អ្នកស្រុកគណៈដូចអស់ដូចលោកមិនមែនជាអ្នកបួសហ្នឹងគណៈលោកមានគ្រួសារលោកត្រូវធ្វើជំនួញលោកត្រូវរស់លុយចិញ្ចឹមកូនចិញ្ចឹមប្រពន្ធផ្ទះសំបានបងពន់ជូនរដ្ឋចូលគោរពច្បាប់រដ្ឋចានរឿងទីបងធនាគារបងធនាគារធ្វើជំនួញគណៈអញ្ចឹងព្រះសម្រាប់អ្នកកាន់ពុទ្ធសាសនាគឺមួយគឺសម្រាប់អ្នកបួសទិសដីមួយទិសដីមួយទៀតគឺសម្រាប់អ្នកបួសអ្នកដែលមិនអ្នកកោះធម្មតាមនុស្សធម្មតាដូចជាព្រះអង្គត្រាស់សម្ដែងមួយនៅក្នុងមង្គលសូត្រ33ប្រការមានប្រការមួយនោះព្រះសម្ដែងថាមេត្តាពិតឧបដ្ឋានំបតតិរសសង្កហោអនាគុលាចកម្មន្តឯតមង្គលមុតមង្គលគណៈការដែលចិញ្ចឹមមេត្តាបិតាគឺជាមង្គលគណៈការឧបត្ថម្ភកូនទាំងឡាយកូនទាំងឡាយណាដែលឧបត្ថម្ភមេត្តាបិតាគោរពបូជាឲ្យតម្លៃលោកសពបែបយ៉ាងទាំងអស់នោះឈ្មោះថាជាមង្គលពាក្យថាមង្គលកន្លែងនេះគឺជារិស័យជាគំនោបុណ្យជាចំនួននៃពុនលឺគណៈដែលមេត្តាបិតានឹងអាចឲ្យកូនបានអញ្ចឹងព្រះលោកថាបើចង់បានរិស័យខ្ពស់ឡើងរិស័យយឺនឡើងកូននឹងគ្រប់មេត្តាបិតាទៅគណៈគណៈដែលលោកហៅថាមង្គលគណៈគណៈទី2បតតិរសសង្ឃហោសង្គ្រោះកូននឹងប្រពន្ធគណៈនឹងលោកសម្ដៅយកស្វាមីស្វាមីណាជីវិតអាពាហ៍ពិពាហ៍នេះគ្រាន់តែស្វាមីស្រឡាញ់កូននឹងប្រពន្ធឲ្យស្មោះគណៈក៏ផ្ទះនឹងមានរិស័យមានពលឺតែផ្ទះនឹងជាឋានសួគ៌ទៅគណៈជាឋានសួគ៌ជាទេវលោកគណៈនឹងគឺនៅក្នុងផ្ទះនឹងស្ពស់ប្តីនឹងប្រពន្ធនឹងស្បិតតរៀងកាយមីស្បិតតរៀងកាយមាន2តែចិត្តមាន1ហើយស្រឡាញ់ដោយស្មោះគណៈលោកថាជាមង្គលមានន័យថាជារិស័យដែរគណៈគណៈអភិភិបាយបាក់ដោយសារតែមនុស្សមិនស្មោះត្រង់គ្នាគណៈគណៈបាយបាក់មិនស្មោះត្រង់គឺអបិស័យអបិស័យគណៈគណៈវាលែងទៅជាមង្គលវាទៅជាអបិមង្គលហើយគណៈហើយអនាគុលាចកម្មន្តធ្វើការដែលមិនច្បុកច្បល់មានន័យថាព
ាក្យខ្មែរមួយព្រោះនិយាយបើស្រែវាចង់ស្រែកណាបើក្រុងវាចង់ក្រុងពាក្យនេះលោកចង់និយាយថាបើអ្នកឯងធ្វើអីឲ្យវាប្រកបអាហ្នឹងកណាព្រោះមនុស្សម្នាក់មិនអាចធ្វើគ្រប់រឿងបានទេមនុស្សម្នាក់ធ្វើបានតែរឿងមួយទេដល់អស្ចារ្យនោះកណាបើអ្នកណាចេះគ្រប់រឿងអ្នកហ្នឹងគ្មានចេះអីទាំងអស់កណាកណាអត់អត់មានទេអត់មានអ្នកណាជំនាញអីចឹងបាននៅក្នុងការសិក្សាកម្រិតឧត្តមសិក្សាក៏គេឲ្យយើងរឹសដែររឹសណាអ្នកយល់អីអ្នកយល់ច្បាប់កណាយល់អីទស្សនវិជ្ជាកណាយល់អីខាងវិស្វកម្មគូផ្លង់ខាងអីអញ្ចឹងគេឲ្យរឿងមួយអញ្ចឹងព្រះថាការងារណាដែលមានច្បុកច្បល់គឺជាមង្គលដែរគណាអញ្ចឹងមានថាបើការងារណាដែលច្បុកច្បល់គឺអពមង្គលដែរគណាអញ្ចឹងធម៌នេះគឺសម្រាប់កុហកធម៌ដែលថ្មចំនួនពលមិនណាគណាអញ្ចឹងសម្រាប់អ្នកកាន់ពុទ្ធសាសនាយើងមាន2កុំឲ្យច្រឡំនេះទី1ធម៌ខ្លះគឺសម្រាប់តែប្រសងទេគណាធម៌ខ្លះសម្រាប់កុហកគណាអញ្ចឹងអាត្មាតែងតែបញ្ជាក់បុរាណខ្មែរលោកពោលថាម៉េចលោកថាអ្នកបួសធ្វើខ្លួនដូចអ្នកបួសទៅធ្វើអាចារ្យអត់ណែណែទៅហ៊ានមកធ្វើអាចារ្យអ្នកបួសក្នុងសាសនាទៅពាក្យស័ក5គេណានិយាយថាមិននិយាយថាទៅហ៊ានទៅហ៊ានមានច្រើនប្រភេទតែថាលើកទៅហ៊ានមួយទៅហ៊ានប្រយុទ្ធណាគេណាជាឆ្មាំប្រទេសគឺលោកកាន់កំភ្លើងហើយគេណាការពារទឹកដីហ្នឹងគឺអត់មានអីសង្ស័យទេបើសិនត្រូវណាមកឆ្លៀនពីទឹកដីគឺទៅហ៊ានហ្នឹងលោកការពារហើយគេណាត្រូវតែប្រយុទ្ធទេត្រូវតែប្រយុទ្ធទេមានតែសម្លាប់ហ្នឹងណាបើការពារទឹកដីហ្នឹងនិយាយឲ្យចំអញ្ចឹងទៅមកបាក់ស្ដាប់ប៉ុន្តែគាត់អត់ប្រងគាត់ជាទាហានប្រយុទ្ធហើយគាត់កាន់កំភ្លើងការពារទឹកដីតែគាត់ធ្វើរឹកដូចអាចារ្យណាអាចារ្យកាន់សិលណាអាចារ្យឡើងនេះគេសម្ដាប់អ្នកកាន់សិលណាគេតែយូរអ្នកកាន់សិលទៅកាន់កំភ្លើងវិញមិនមែនទេណាហើយលោកបន្តថែមទៀតបុរាណហ្នឹងលោកបន្តថែមទៀតថាចំណែកអ្នកបួសក្នុងសាសនានេះសាសនាឡើយនេះសម្ដៅយកពុទ្ធសាសនាណាមានន័យថាភិក្ខុសង្ឃក្នុងសាសនានេះទៅពាក្យស័ក5ណាទាំងសាមណេរទាំងភិក្ខុសង្ឃហ្នឹងហើយមានន័យថាម៉េចមានន័យថាសម្រាប់អ្នកបួសលោកឲ្យរក្សាសិលគណៈលោកឲ្យចម្រើនសមាធិបណ្ដុះបញ្ញាជាអ្នកទទួលខុសត្រូវក្នុងការបណ្ដុះបណ្ដាលសិលធម៌របស់សង្គមដឹកនាំពុទ្ធបរិស័ទគណៈជាជាតិឲ្យចេះស្រឡាញ់គ្នាឲ្យចេះអោតអោនគ្នាលើកកម្ពស់តម្លៃសិលធម៌នៅខ្ពស់នៅក្នុងសង្គមជាអ្នកផ្សព្វផ្សាយសិលធម៌ជានិមិត្តរូបជាអ្នកផ្សព្វផ្សាយយ៉ាងក្នុងជាពិសេសក្នុងវិស័យសិលធម៌តែមិនព្រមធ្វើការងារនៅក្នុងវិស័យសិលធម៌គុណធម៌នោះទេទៅជាពាក្យស័ក5វិញមានន័យថាធ្វើខ្លួនដូចទាហានទាហានវិញហ្នឹងហើយធ្វើខ្លួនដូចទាហានចឹងហ្នឹងវាខុសអញ្ចឹងដូចពាក្យរបស់ព្រះពុទ្ធព្រះអង្គនិយាយថាអនាគលាចកម្មន្តាការងារមិនច្របូកច្របល់ជាមង្គលការងារដែលច្របូកច្របល់វានឹងជាអពមង្គលគណៈទាំងចឹងគណៈហើយបងគ្រូមិនទាំងទៅគណៈសំភ្ជាប់ជាមួយទៀតមកដូចថាបងគ្រូបានបែងចែកព្រះពុទ្ធសាសនាការព្រៀងបណ្ដៅ2ពីភិក្ខុសង្ឃហើយនឹងកុហកទូទៅធម្មតាប៉ុន្តែចំណែកមួយនៃសកម្មភាពជាផ្នែកមួយនៃវប្បធម៌ក្នុងសង្គមខ្មែរយើងគណៈតែងតែឃើញតាំងពីតូចមកពេលគណៈនៅក្មេងនៅស្រុករបស់ខ្ញុំប្រកាសណានៅកំពង់ឆ្នាំងថាអ្នកស្រុកខ្លះនឹងមានលេងអរិយផងមានស្អីស្អីក៏បែបយ៉ាងនៅពេលដែលមេឃរាំងឬក៏អីចឹងទៅដល់ពេលលេងហើយភ្លៀងអានេះខ្លះទៅអុជធូបអីចឹងទៅទៀនអីក៏បែបយ៉ាងហើយគណៈឃើញបច្ចុប្បន្នភាពនេះមួយចំនួននៃការជជែកវែងញែកនៅក្នុងទិសពុទ្ធសាសនាទាំងជំនឿទាំងការបរិបត្តិហាក់បីដូចជាបង្កើតទៅជាចំនួននៃចំនួនទៅវិញអង្គមែនតែទៅនៅពេលដែលអង្គនិមន្តទៅដល់ប្រទេសដែលអភិវឌ្ឍជឿនលឿនទាំងចំនួនទាំងផ្នែកកំណត់ទាំងការសិក្សាអប់រំទាំងរបៀបគិតនៅស្កុតឆ្លៃហាវើជាដើមនោះអង្គមានប្រតិការប្រាប់ខ្ញុំកណាថាមានទាំង meditation center អាចមណ្ឌលវិបស្សនាធុរៈឯ1 2 3 4 5ទាំងអស់នោះបើកន្លែងមកទស្សនភាពនៅស្រុកខ្មែរយើងវិញនៅពេលដែលយើងអុជធូបផងអុជទៀនផងសានដូនតាផងក៏បែបយ៉ាងនោះវាអាចធ្វើឲ្យយើងមានបាទទេឬក៏យើងគួរតែយកមកទៅឆ្លោះគ្នាវិញក្នុងសាសនាទេទៀតចា៎អានេះអាស្រ័យលើសកម្មភាពដែលគាត់ធ្វើហ្នឹងណាយើងឃើញដែរមកថ្មីថ្មីមករយៈនេះមករយៈចុងក្រោយប្រហែលឆ្នាំចុងក្រោយនេះយើងអាត្មានិយាយចំទៅហើយយើងនាំគ្នាថានាំគ្នាជនជាតិខ្មែរនេះវាមានជីវិតរបស់ជនជាតិខ្មែរនេះគឺអោបកសោបដោយប្រពៃណីវប្បធម៌សាសនាច្រើនគណា
តែបើប្រៀបនឹងជាមួយនឹងប្រទេសដទៃក៏មិនខុសគ្នាដែរមិនថាប្រទេសនោះជាប្រទេសកុម្មុយនីសប្រទេសសេរីប្រទេសជាតិបតៃប្រទេសរាជានិយមអីមានទាំងអស់ស្រុកចិនដូចតែគ្នាដែរគ្នាចេះសែនក្បាលទឹកនោះមិនស្អីគ្នាសែនលខែសែនរៀងសែនអានេឆេងមេងនោះឆេងមេងគ្នាអើហើយមានប្រពៃនេះច្រើនទៀតនៅស្រុកចិនអាត្មាតូគ្នាចិននោះគឺជាសាសច្រើនណាស់នៅចិនបងគូគ្រប់ដូនតាគ្នា ancestral worship you know គ្នាសែនក្បាលទឹកគ្នាតែចឹងបើនិយាយទៅឲ្យទៅពាក្យថាមនុស្សនេះគឺតែងតែមានការរំពាត់យើងថារំពាត់ចិត្តអាក្រក់ស្ដាប់ពេកថាដូចវាតែងតែលំអទៅដោយប្រពៃនេះវប្បធម៌ជំនឿគ្នាដែលឡែកនៅស្រុកខ្មែរនេះការគោរពសពបែបយ៉ាងអីទាំងអស់នោះវាមានមកហើយហើយប្រសិនជាយើងជំនឿខ្លះក៏វាមិនល្អជំនឿខ្លះដូចជាអាត្មាក៏ធ្លាប់ឃើញដែរដូចជាករណីអ្នកដែលឆ្លក់វិញនឹងអ្នកដែលគាត់ញៀននឹងឆ្នោតអីគ្នាគ្នាគាត់ទៅងអែលថ្មងអែលអីគ្នាគ្នាប៉ុន្តែយើងថាមិនពេចអញ្ចឹងគាត់នៅតែជឿណាអាប្រភេទអញ្ចឹងអញ្ចឹងអីហ្នឹងជំនឿដូចជាយ៉ាងជឿអញ្ចឹងសុំលេខឆ្នោតអីហ្នឹងវានាំទៅអបាយភូមិទេគ្នាតែបើការគោរពពុកពុរោះអត់ទូអត់ទៀននេះគឺមិនតោះខុសទេគ្នាហើយយើងក៏មិនមែនជន់ជាតិតែមួយដែលអត់ទៀនធូបហ្នឹងដែរគេក៏អត់ដែរទៀនគ្នាគ្នាគាត់ថាធូបទៀនហ្នឹងគេអត់ក្នុងបរិក្នុងនៃផ្សេងតែប៉ុណ្្នឹងទេគ្នាគឺខ្មែរយើងនេះគឺកណាតែគោរពដូនតាគឺតែងតែប្រើរបស់មួយសម្រាប់ជាការបូជាគឺទៀនធូបមិនមានអីអាក្រក់ទេការកាតអត់មានធូបមានទៀនគឺប្រើជាគៀងហ្នឹងទៅគៀងពេញកាតហ្មងគាត់ហ្នឹងទៅគ្នាធូបទៀននេះមែនទែនទៅយើងបើសម័យព្រះអញ្ចេះតាសម័យព្រះដោយសារមកហូបនៅស្រុកពូទ្វីបនោះវាឆ្អាបគ្នាវាឆ្អាបក្លិនបាទអញ្ចឹងនៅក្នុងព្រះវិន័យព្រះលោកអនុញ្ញាតឲ្យដុតធូបក៏អូបទៅលោកឆាន់គ្នាគេឲ្យដុតធូបដើម្បីកាត់ចង្អាបហ្នឹងទេអូគ្នាក្នុងព្រះវិន័យហ្នឹងគ្នាគ្នាប៉ុន្តែក្រោយមកបុរាណខ្មែរហ្នឹងក៏ប្រើប្រាស់ធូបហ្នឹងជាការគោរពបូជាក៏មិនតក់ខុសអីដែរគ្នាគ្នាតែមិនទាំងទៅជំនឿហើយនឹងទំនុកចិត្តនៅពេលដែលខ្ញុំប្រកាសណាជាអ្នកនៅវត្តអារាមទាំងក្មេងហ្នឹងបងគូមែនទេប៉ុន្តែគាត់ថាឃើញអ្នកស្រុកមួយចំនួនហ្នឹងគាត់មានវប្បធម៌ចម្រុះផ្សេងផ្សេងច្រើនដែរប៉ុន្តែមករយៈពេលយូរគាត់ឃើញបាត់តិចដងតិចដងលេងអារាមនេះដូចជាបាត់បដាបដាបងគូអាហ្នឹងវាអាចជាការបាត់អត្តសញ្ញាណនៃសកម្មភាពវប្បធម៌របស់ជាតិសាសន៍មួយតាមតំបន់ហ្នឹងអាហ្នឹងយើងបំផ្លាញខ្លួនឯងគ្នាយើងគួរឲ្យសោកស្ដាយណាដែលយើងបាត់បង់របស់ទាំងហ្នឹងពួករបស់ទាំងហ្នឹងបើយើងគិតមើលមែនទេវាជារនាំងមួយដែរសម្រាប់ជួយរក្សាផ្លូវចិត្តរបស់មនុស្សខ្មែរយើងគ្នាក្នុងបរិបទខ្លះវាមិនទាំងអស់ទេគ្នាជាងកណ្ដានិយាយទៅដល់ហើយយើងក៏មិនអាចប្រកែកបាន 100% ដែរប្រកែកពោះវិជាហ្នឹងព្រះលោកថាមានអញ្ចឹងមែនហើយអាត្មាហ្នឹងពលធ្លាប់រៀនអីខ្លះអញ្ចឹងដែរគ្នាគ្នាប៉ុន្តែគ្រាន់តែមិនជាយកមកជានេះទេហើយវិជាហ្នឹងមានទៅក្នុងសង្គមមនុស្សហ្នឹងដូចជាវិជាក្នុងព្រះវិន័យលោកហៅទេតិឆានវិជាទេតិឆានវិជាហ្នឹងมันសំដៅយកវិជាដែលឲ្យទៅវិជានៅក្រៅពីពុទ្ធសាសនាសត្វទេតិឆានទាំងអស់នេះមិនមានតែអញ្ចឹងទេគ្នាវិជាទាំងឡាយណាមួយដែលចេះឲ្យយកទៅបំផ្លាញអ្នកដទៃអាហ្នឹងឈ្មោះតេតិឆានវិជាហើយគ្នាគ្នាចឹងបើចេះឲ្យជួយគេគណៈកណ្ដាលលើសិក្សាកណ្ដាលសិក្សាជាក់ស្ដែងព្រោះប្រសងអង្គខ្លះលោកចេះស្រុតទឹកលោកចេះទាយហើយលោកពេលលោកស្រុតទឹកទាយទៅពុទ្ធបរិស័ទនឹងជាមែនដូចលោកអាហ្នឹងចាត់តុកថាលោកនឹងរៀនទេរឆានវិជាដែរទេដូចគេកំពុងតែឆ្លោះគ្នាហ្នឹងឯងខ្ញុំកណ្ដាស្ដាប់បើក YouTube ទៅបើក Facebook ទៅបើក TikTok ទៅលើតែគេឆ្លោះគ្នារឿងអុចធូអុចទៀនទេរឆានវិជាវាបង្ហាញគ្នាទៅវិញទៅមកវិជាហ្នឹងវិជាទាំងអស់ហ្នឹងមិនតែតកតងទៅរឿងស្រោចទឹករឿងអីវិជាទាំងអស់វិជាប្រភេទបើនិយាយទៅថាប្រភេទវិជាប្រភេទជាពេទ្យសម័យពីដើមវាមិនមែនពេទ្យដូចយើងតោងទីពេទ្យពីដើមគ្រូពេទ្យមានចឹងដែរគ្រូពេទ្យហ្នឹងមានមន្ទីរពេទ្យអីចឹងដែរប៉ុន្តែវាមិនគ្រប់គ្រាន់ទេភាគច្រើនគឺច្រើនតែវិជា
វាជាពេទ្យបុរាណហ្នឹងគូផ្សំជាមួយនឹងមន្តគមហ្នឹងគណាគណាអាហ្នឹងវាជាតម្រូវការរបស់មនុស្សសម័យមុនគណាវាជាខ្លះហ្នឹងហើយព្រះលោកហាមមិនឲ្យភិក្ខុសង្ឃព្យាបាលជំងឺដោយសារតែវាមានរឿងគណាមានរឿងយ៉ាងម៉េចទៅបងមានរឿងជួការព្យាបាលជាទៅក៏គេពេញចិត្តក៏គណាជួការព្យាបាលជាឲ្យស្រឡាញ់លោកវិញទៅមិនតែមានគេនៃចិត្តព្យាបាលគណៈព្យាបាលជាទៅគេពេញចិត្តទៅក៏គេលើកតម្កើងគណៈព្យាបាលគេជាទៅគេទាញទម្លាក់គេទាញទម្លាក់គេប្រមាថការទាញអីក៏មានដែរជួការវាអាចឆ្លោះឆ្លោយរហូតទៅស្លាប់មនុស្សទៀតគណៈទាញព្រះវិជានឹងធម្មតាអាវិជាពេទ្យនឹងមិនមែនឲ្យតអ្នកចេះពេទ្យតែមើលជាទាំងអស់ទេវាមិនទេគណៈវាមានទេវាមានជាវាមានអត់តែយើងសម័យឥឡូវពេទ្យច្បាស់ហើយគណៈពីមុនខ្ញុំវាបើពេទ្យត្រូវវាអ្នកឯងត្រូវចុះហត្ថលេខាបើជោគជ័យឬមិនជោគជ័យគឺអ្នកទទួលខុសត្រូវខ្លួនឯងមិនមែនពេទ្យអ្នកទទួលខុសត្រូវគណៈគណៈគេមានលក្ខណៈច្បាស់គណៈអញ្ចឹងព្រះលោកហាមថាហើយណាមួយទៀតវាបាំងដូចថាព្រះអង្គលោកឲ្យលោកព្យាយាមព្រះសម្មាសម្ពុទ្ធនឹងពុទ្ធជាម្ចាស់លោកព្យាយាមឲ្យភិក្ខុសង្ឃធ្វើខ្លួនជាអ្នកបង្រៀនសច្ចធម៌រឿងវាកាត់ឡើងឲ្យមើលឃើញជាតំណាងនៃបញ្ញាញាណគណៈត្រូវថាបញ្ញាគណៈបញ្ញាដូចថាបើមានជំងឺអញ្ចឹងលោកឲ្យជួយប៉ុន្តែមិនឲ្យដើរតួជាអ្នកចូលទៅជួយដូចថាបើព្យាបាលជាអីហ្នឹងវាដូចស្មារតីបាននិយាយពីខាងដើមអញ្ចឹងវាមិនបានពេលខ្លះក៏ជាពេលខ្លះក៏អត់ទៅណាគណៈតែប្រសិនជាព្យាបាលមកជាដូចស្មារតីអញ្ចឹងមានការលើកតម្កើងទៅគណៈដល់ជាអត់ជាទៅវាមានការទីទម្លាក់ទៅអញ្ចឹងព្រះលោកបញ្ញត្តិក្នុងវិន័យរឿងទាំងអស់ហ្នឹងប៉ុន្តែតើតាវត្តសាននឹងការធ្វើអាណានិគមការចងងបរាំងដាក់អាណានិគមនៅស្រុកខ្មែរយើងទៅដល់បងគុំយើងទៅតែទទួលបានឯករាជ្យឆ្នាំ53ទេទីអារាមក៏ជាចំណែកមួយនៃការបណ្ដុះបណ្ដាលទាំងចំណេះដឹងសិលធម៌ចំណេះដឹងនៃសង្គមហើយក៏ជាចំណែកមួយនៃការចូលរួមព្យាបាលអ្នកជំងឺដែលហើយក្រោយមកសម័យសង្គ្រាមក៏ទីអារាមនៅតែមានសារៈសំខាន់ទាំងអស់នោះវាអាចទៅជារឿងខុសឆ្គងខុសប្រក្រតីទេព្រោះដូចបច្ចុប្បន្នម្នាក់ក៏ទៅឆ្លោះគ្នាតែរឿងជំនឿចេញចោលហ្នឹងក៏ទីម្ចាស់អាហ្នឹងយើងមើលឆ្លើយនឹងសំណួររបស់លោកស្មាអាចផ្ដាំចេញពីតាំងនេះយើងមើលក្នុងក្របខ័ណ្ឌប្រពុតក្នុងក្របខ័ណ្ឌវិន័យរបស់សង្ឃដូចស្មាបាននិយាយអញ្ចឹងប៉ុន្តែបើយើងនិយាយក្នុងត្រាក់ជាតិត្រាក់ជាតិរបស់យើងនេះនៅក្នុងប្រទេសកម្ពុជានេះផ្នែកគណិតរបស់ខ្មែរហ្នឹងក្បត់ទទួលអតិពលសម័យបច្ចុប្បន្ននេះក្បត់ទទួលអតិពលពីពុទ្ធសាសនាច្រើនក៏ពិតមែនប៉ុន្តែមិនពុទ្ធសាសនាតែម្នាក់ឯងទេគណៈដែលជួយពលឹងខ្មែរជួយអបស្ទូពលឹងខ្មែរជួយជ្រោងជីវិតខ្មែរនៅសពថ្ងៃហ្នឹងវាមានទាំងព្រះពុទ្ធសាសនាមានទាំងអក្សរសិល្ប៍ខ្មែរមានទាំងវប្បធម៌ប្រពៃណីរបស់យើងណាជាខ្មែរនេះគណៈទាំងអស់ហ្នឹងបូកផ្សំគ្នាមកបានជ្រោងពូជសាសន៍មួយឈ្មោះខ្មែរហ្នឹងឲ្យក្របឈួរឡើងឲ្យធ្វើដំណើរតទៅមុខទៀតគណៈទៀតចា៎បើនិយាយក្នុងក្របខណ្ឌជាតិអ្នកប្រាជ្ញបុរាណយើងក៏យកផ្នែកខ្លះនៃព្រះពុទ្ធសាសនាហ្នឹងយកមកផ្នែកមានផ្នែកខ្លះច្រើនគណៈគណៈណាកន្លែងខ្លះទៀតក៏ស្របទៅតាមព្រះវិន័យទៅកន្លែងខ្លះទៀតក៏មិនស្របទៅគណៈដើម្បីយកមកដើម្បីនឹងកសាងទឹកដីដើម្បីនឹងកសាងរក្សាអភិរក្សអ្វីដែលជាខ្មែរហ្នឹងដូចជាករណីសម័យបារាំងគណៈសម័យបារាំងហ្នឹងយើងមើលឃើញគឺប្រសងលោកចេញមុខគណៈចេញមុខខ្លាំងចេញមុខខ្លាំងដូចជាប្តីប្រគុណហែមជីវអីចឹងគណៈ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 តែពិតការចេញទៅតទល់ជាមួយបារាំងនេះមិនមែនជាការចេញទៅយកផ្កាទៅជូនបារាំងទេគណៈគណៈវាជាការប្រយុទ្ធមួយដ៏មិនដ៏សុតស្វាញដ៏សុតស្វាញដ៏គណៈឈាមហូរចេញពីកាយពលគណៈបើសិនជាយើងមើលក្នុងនេះគឺព្រះអង្គដើរតួជាប្រសងកាន់ពុទ្ធសាសនាខ្មែរគណៈមានន័យថាបដិប្រគុណហែមជីវប្រើអតសញ្ញាណលោកជាប្រសងពុទ្ធសាសនាតែក្នុងភវៈជាជនជាតិខ្មែរដែលត្រូវការពីទឹកដីទីទីឯករាជ្យបណ្ដោះមនសិការជាតិអញ្ចឹងត្រូវធ្វើសមាហរណកម្មគណៈសមាហរណកម្ម
នៃពុទ្ធសាសនានៃវប្បធម៌នៃដួងព្រលឹងនៃប្រពៃណីអីទាំងអស់ហ្នឹងច្បាស់ចុះគ្នាដើម្បីបាច់ចុះនេះក៏សាងជាតិជាមើលគំរូរបស់លោកហើយមែនតែលោកគ្រូហែមជីវតែមួយទេគ្នាមានប្រសងតែច្រើនទៀតគ្នាហើយក៏មានប្រសក់ច្រើនទៀតដែរដែលលោកលះបងគ្នាអញ្ចឹងសម្រាប់យើងជាជនជាតិខ្មែរនៅក្នុងដំណាក់កាលនេះយើងគួរតែព្យាយាមគណៈឃើញជ្រុងល្អគណៈគណីប្រពៃណីទំនៀមទម្លាប់ទំនៀមទម្លាប់យើងកុំយល់ទ្រឹស្ដីយើងកុំគិតមកជ្រុងគណៈច្រើនជ្រុងគិតឲ្យបានច្រើនជ្រុងអាចផ្អែកទៅលើមូលដ្ឋានទីទឹះបានទេបងគូគិតឲ្យបាន8ទឹះគណៈគិតឲ្យបាន8ទឹះដល់ហើយមានប្រសាសន៍អញ្ចឹងក៏ត្រូវបើយើងគិតតាមជ្រុងវិញវានឹងបង្កើតទៅជាចំនួនពួកខ្ញុំប្រកាសណាឃើញសង្កេតឃើញអំពីដំណើរវិវត្តរបស់ព្រះសង្ឃជាពិសេសទូនទីសំខាន់របស់សាសនានៅក្នុងប្រទេសនេះដូចជាការនៃសិក្សាពេលសង្គ្រាមស៊ីវិលឆ្នាំ75នេះកាលឡើងព្រះសង្ឃក៏បានទូនទីដាស់ទូនទីយ៉ាងសំខាន់ដែរនៅក្នុងការចងក្រងឯកសារផ្សេងៗឧទាហរណ៍ដូចជាធម្មការជុំឬក៏ព្រះភិក្ខុសង្ឃហុតតាឬក៏ព្រះភិក្ខុសង្ឃដតីផ្សេងទៀតឧទាហរណ៍នៃដូចសិផលស្រីតោទេគឺព្រះភិក្ខុសង្ឃភិក្ខុបង្ខាត់ឯលោកអ្នកបកប្រែសាមញ្ញដាក់មកដូចស្តង់ PGN កតិលោកហើយផ្នែកអសសិលហ្នឹងគឺមានសម្រាប់សង់ជួនណាដូចជាដើមទៅបូកច្បាច់ចូលគ្នាគ្រប់បែបយ៉ាងទាំងអស់ប៉ុន្តែដល់ចលៃមកដល់ពេលបច្ចុប្បន្ននេះជាសម័យកាលសន្តិភាពពិភពលោកគឺផ្ដោតទៅលើការគោរពសាសនាផ្ដោតទៅលើសេដ្ឋកិច្ចផ្ដោតទៅលើជំនួញគ្រប់បែបយ៉ាងហើយប៉ុន្តែប្រជាជនយើងនៅតែបន្តជួយគ្នាក្នុងសាសនាគឺអុជទៀនអុជធូបអញ្ចឹងចុះ1 2 3 4 5ទាំងអស់ព្រះអង្គគ្រូព្រះអង្គមន្ត្រីបានច្រើនទាំងសាសនាគង់នៅវត្តមានប្រការណាយល់ថាព្រះអង្គគង់នៅវត្តបានយូរហើយជាពិសេសទៅរៀននៅសាកលវិទ្យាល័យ Harvard ទៀតសាកលវិទ្យាល័យ Harvard ដែរជាវិជ្ជាមណ្ឌលបណ្ដុះបណ្ដាលចំណេះដឹងនិងបញ្ញាញាណខ្ពស់អង្គគង់មើលឃើញថាយើងគួរតែធ្វើយ៉ាងម៉េចដែលអាចរួមគ្នាបានក៏មកបន្តជួយគ្នារហូតដល់ពិភពលោកទល់យប់ព្រោះគង់ក៏ទៅជួយគ្នាអញ្ចឹងវាអាចថត់នៅក្នុងធម៌អពមង្គលសាសនាអពមង្គលទៀតចាគាត់តែយ៉ាងម៉េចទៀតជនជាតិខ្មែរនេះមិនគួរទៅប្រកែកគ្នារឿងដុតធូបដុតទៀនទេឬនេះរឿងកំពេចកំពុកទេរឿងទាំងអស់នេះរឿងសាមញ្ញជាទីបំផុតហើយយើងត្រូវគិតថាតើយើងត្រូវអប់រំកូនចៅយើងបណ្ដុះកសាងសាលារៀនធ្វើម៉េចឲ្យវិស័យអប់រំមានគុណភាពធ្វើយ៉ាងម៉េចឲ្យពលរដ្ឋយើងនឹងមានស្មារតីជាតិនិយមឡើងធ្វើយ៉ាងម៉េចកាត់បន្ថយនៅអបាយមុខក្នុងប្រទេសនឹងឲ្យច្រើនប្រសិទ្ធភាពការងារក្នុងជួរមន្ត្រីរាជការនឹងឲ្យបានកាន់តែល្អប្រសើរឡើងទៅជួយយើងជួយគ្នាទៅរដ្ឋាភិបាលក៏ជួយពលរដ្ឋក៏ជួយរដ្ឋាភិបាលដើរទន្ទឹមគ្នាទៅព្រោះប្រទេសខ្មែរនេះមានតែមួយទេលើផែនដីនេះវាគ្មានពីរទេបើមួយនេះវាអស់វាអស់ហើយយើងក៏មិនគួរទៅមិនគួរហាយហូរគ្នាឬក៏យ៉ាងម៉េចអង្គអាត្មាមើលដូចជាមិនជាធំទេរឿងទៀនរឿងធូបនេះរឿងកាពិកបុកទេឬអានេះវាកើតចេញតាំងពីយើងយល់ទៀនធូបអីទាំងអស់ហ្នឹងវាតែរបស់វាមានស្អីគេដុតលំអតែវាមានអីអើបើយើងគិតឲ្យបើយើងគិតឲ្យធំវាធំហ្នឹងរឿងទាំងអស់ហ្នឹងប៉ុន្តែយើងត្រូវគិតថាឥឡូវនេះគេបញ្ជូនដែកវាហោះទៅដល់ឋានប្រពៃអង្គីហើយណាមានន័យថាបញ្ញារបស់ជនជាតិអាមេរិកនោះវាដើរដល់ចំណុចកំពូលហើយសម័យបច្ចុប្បន្ននេះវាលើសគេលើសឯងហើយវាទៅដល់នោះហើយណាយើងត្រូវគិតអញ្ចឹងថាគេទៅដល់នោះហើយអត់គេទៅដល់នោះគេនៅវ៉ាស៊ីគេនៅជឿម្ដងម្កាលអូស្រុកអាគៀងនេះជឿដូចតែយើងដែរហ្នឹងកន្លែងខ្លះលើសយើងផងណាជឿយើងនេះអាត្មាមើលស្រុកខ្មែរយើងនេះអូមកថាជឿអរៈអ្នកតាណាអ្នកតាឃ្លាំងមឿងណាប៉ុន្តែគាត់ជាមេតបទេណាតែឡើយយើងនិយាយអ្នកតាផ្សេងអូមកថាអ្នកតាដើមពូភូមិកអញ្ចឹងណាដល់ជឿថាអ្នកហ្នឹងគាត់នៅនឹងវ៉ាគៀងមិនមែនជឿអញ្ចឹងដែរគៀងគាត់ជឿលើអតិទេពនោះគ្នានៅអាទិទេពនៅមិននៅលើផែនដីទេនៅឋានសួគ៌នឹងណីណាចាំថាជឿជាតិខ្មែរជំនឿខ្មែរនេះជឿជាតិផងដែរគ្នាគាត់គេគឺជឿឆ្ងាយឆ្ងាយគេនៅតែជឿហេតុអីហេតុអីបានគេនៅតែជឿហេតុអីមិនមែនថាគាំងទេពួកអឺរ៉ុបពួកអីនៅតែជឿចឹងគ្នាពីព្រោះជំនឿ
ជំនឿប្រពៃនេះវប្បធម៌កាលណាអាត្មានិយាយជំនឿមួយបាត់នេះខ្ញុំគិតថារបស់ខ្លះឲ្យតែជំនឿសិតតខុសទាំងអស់វាមែនទេគណាមែនទេជំនឿខ្លះការជឿពាក្យថាការជឿនេះមានន័យថាការទទួលយកមកដាក់ទុកនៅក្នុងចិត្តគណាដូចជាគេទទួលយកនៅវប្បធម៌របស់គេដូចជាគេធ្វើគេធ្វើឧទ្ទិសដូចគ្នាគេធ្វើបុណ្យឧទ្ទិសដូចជាគេឧទ្ទិសចំពោះពពកបរោះគេគេឧទ្ទិសចំពោះយោធារបស់គេដែលបានលះបង់ជីវិតគណាណាហើយគេហើយមានថ្មីថ្មីនេះមានបុណ្យមួយគេហៅ Thanksgiving គណាគេធ្វើជឿទៅលើអរគុណចំពោះពួកអ្នកស្រុកដើមរបស់អាមេរិកអីចឹងណាគណាគណាព្រោះជំនឿទាំងអស់នេះវាចងក្រងប្រជាជាតិទាំងមូលនឹងឲ្យនៅអបកសោតគ្នាឲ្យនៅបណ្ដុំឲ្យនៅបណ្ដុំគ្នាហើយវានឹងផ្ដល់បាននៅគណៈវិមយ៉ាងកម្លាំងចិត្តមួយយ៉ាងថាខ្ញុំជាផ្នែកមួយនៃប្រជាជាតិនេះគណៈទៀតចាព្រោះមនុស្សភាគច្រើននៅក្នុងសង្គមនេះសមត្ថភាពបញ្ញានឹងវាអត់ដូចគ្នាទេគណៈទៀតអញ្ចឹងវប្បធម៌ប្រពៃណីគណៈហើយនឹងជំនឿខ្លះគណៈជំនឿមួយចំនួនខ្លះនឹងបូកនឹងសាសនាទាំងអស់នឹងវានឹងចងអោបមនុស្សទាំងអស់នេះឲ្យនៅជុំគ្នាហើយមានជាតិនិយមបណ្ដោះជាបណ្ដាញសង្គមមួយជាបណ្ដាញអំពើមួយថានេះជាផ្នែករបស់អាមេរិកនេះជាផ្នែកមួយរបស់ខ្មែរណាហើយអ្នកកាន់សាសនាទាំងអស់នៅលើโลกនេះមិនថាព្រះពុទ្ធសាសនាឬក៏អ្នកកាន់សាសនាដទៃទេភាគច្រើនគឺតែងតែផ្សារភ្ជាប់ព្រះពុទ្ធសាសនានឹងជំនឿរបស់នឹងវប្បធម៌របស់ខ្លួនណាទើបអាចរក្សាបានណាដូចជាក្នុងពុទ្ធសាសនាអញ្ចឹងដែរមិនអ្នកកាន់ពុទ្ធសាសនាភាគច្រើនមិនអាចឈានភាគច្រើនអាត្មាគិតមើលអ្នកកាន់ពុទ្ធសាសនាមិនអាចយល់បរមត្ថសច្ចៈបាន 100% ទេគណៈហើយបើអ្នកយល់បានក៏មិនអាចអនុវត្តនឹងបានច្រើនដែរមានបានដែរប៉ុន្តែមិនច្រើនឧទាហរណ៍ព្រះសម្ដែងមួយម៉ាត់ថានិសតោនិជីវោនិសញ្ញោនិសតោនិជីវោសញ្ញោជីវិតនេះវាមិនវាសោះសូន្យទៅទេគណៈគណៈហើយបើយើងមើលឲ្យជ្រៅមែនទែនសូន្យទេសូន្យមែននឹងទីបំផុតនៃជីវិតគឺសូន្យមែនដុតនោះគណៈមិនសល់តែឆ្អឹងប្រហែលដុំនឹងប៉ុន្តែនៅរស់វានៅរស់មានតន់ដុតប៉ុន្តែអ្នកដែលមុនអ្នកដែលកាន់ពុទ្ធសាសនាមិនអាចយល់ដល់កម្រិតហ្នឹងទេយល់តែមិនទទួលយកមិនអាចទទួលយកបានទេវាជ្រៅពេកវាខ្ពស់ពេកសមត្ថភាពរបស់គាត់ទៅអត់បានទេគាត់ទៅត្រឹមថាធ្វើបន់បានបន់គាត់ទៅវត្តចឹងទៅវត្តគាត់រីចម្រើនឧបត្ថម្ភប្រសងបានទៅរៀនសូត្រមានគ្នាជ្រះថ្លាមានតែជ្រះថ្លាបង្កើតទុនធានអញ្ចឹងរឿងដែលអាចត្រូវតែធ្វើបន្តហ្នឹងគឺមុននេះធូរគេហៅធូរអ្នកស្រុកប្រចាំថ្ងៃនេះគ្នាគ្នាមុនស្លាប់មុនស្លាប់គ្នាពុទ្ធសាសនាបង្រៀនរូបមុនស្លាប់អញ្ចឹងបានស្មាត់ថាបានបញ្ជាក់មកវិញថាអ្នកកាន់ពុទ្ធសាសនាអ្នកកាន់សាសនាទាំងអស់ហ្នឹងគឺតែងតែសាសនានឹងតែងតែផ្សារភ្ជាប់ជាមួយនឹងប្រពៃណីវប្បធម៌របស់ខ្លួនគណៈដើម្បីឲ្យមានភាពរឹងមាំព្រោះមនុស្សភាគច្រើនមិនអាចយល់ទៅទីជ្រៅបំផុតនៃសាសនានឹងបានដែរគណៈដូចជាឧទាហរណ៍កណៃជាស្ដីក្នុងសាសនាទេវនិយមគណៈដូចជាគ្រឹះដូចជាអ៊ីស្លាមដូចជាព្រហ្មញ្ញដូចជាអីគណៈទាំងអស់ហ្នឹងគឺអ្វីគ្រប់យ៉ាងគឺតាក់ទងជាមួយនឹងព្រះទាំងអស់គណៈគណៈព្រះជាម្ចាស់ព្រះតិទេព្រះតិទេប៉ុន្តែយើងសួរថាបើទ្រឹស្ដីរបស់ព្រះទាំងអស់ដូចគ្នាយើងមើលទៅបង្រៀនស្ដីរបស់សាសនាទេវនិយមមានន័យថាសាសនានិយមអតិទេពគណៈមានន័យថាយុអតិទេពជាគោលគណៈគឺថាការឆ្លាញ់របស់ព្រះជាម្ចាស់ហ្នឹងគឺគ្រប់ដណ្ដប់ទាំងអស់លើភពផែនដីនេះគណៈប៉ុន្តែយើងសួរវិញថាប្រទេសមួយដែលកាន់សាសនាទេវនិយមហ្នឹងគេសុខចិត្តលះបង់ប្រទេសគេឲ្យប្រទេសគេនឹងមកយើងទេអត់ទេគណៈអញ្ចឹងយើងសួរសំណួរថាអញ្ចឹងមានតែអត់ដើរតាមបំណងរបស់ព្រះហើយថាអត់ទេមនុស្សលោកគឺអញ្ចឹងគណៈគឺត្រូវមានលក្ខណ្ឌអញ្ចឹងយ៉ាងណាមិញយើងកាន់ពុទ្ធសាសនាអញ្ចឹងដែរគណៈទាំងអញ្ចឹងយើងកាន់ពុទ្ធសាសនាក៏អញ្ចឹងដែរយើងទៅបាត់ទៅព្រះទៅថាការឲ្យទានជារឿងល្អតែសួរថាយើងលើកទឹកដីទាំងមូលទៅឲ្យគេអត់ទេយើងមិនឲ្យទេគណៈអាត្មាក៏មិនឲ្យដែរគណៈគណៈគណៈលោកក៏មិនឲ្យដែរគណៈអ្នកណាក៏មិនឲ្យដែរគណៈអញ្ចឹងមនុស្សយើងហ្នឹងគឺត្រូវ
មានន័យថាដើម្បីរក្សាដើម្បីរក្សាទឹកដីដើម្បីទាំងអស់ហ្នឹងសាសនាប្រពៃណីវប្បធម៌ទាំងអស់ហ្នឹងគឺពួកអ្នកប្រាជ្ញគណៈមិនមែនតែសម័យមុនទេសម័យឥឡូវក៏ដោយគណៈប្រទេសដែលគេចេះប្រើប្រាស់ប្រពៃណីវប្បធម៌ហ្នឹងគឺគេយកសាសនាយកវប្បធម៌ប្រពៃទាំងអស់ចងអោកសោកគ្នាហ្នឹងដើម្បីធ្វើយ៉ាងម៉េចឲ្យផ្លូវចិត្តរបស់មនុស្សហ្នឹងខ្លាំងមកមានអំពើគណៈតែបងគូខ្ញុំគណៈលើកានិសិកសាជាក់ស្ដែងនៅឥណ្ឌូនេស៊ីនៅទីក្រុងនៅកោះនោះគឺកោះបាលីកោះបាលីហ្នឹងមិនថាថ្ងៃណាឬថ្ងៃណាគឺស្ពែហ្នឹងសង្កត់ទីតាំងរបស់សម្បិតអូតាយ៉ាងគេហ្នឹងក៏មានអាសែនពេលទីហ្នឹងដែរតែដល់ឡៃបើយើងនិយាយពីព្រហ្មញ្ញសាសនានៅក្នុងស្រុកខ្មែរយើងក៏ឲ្យធូរឲ្យទៀនទីទូចទេមិនដូចបាលីផងប៉ុន្តែទីនេះដូចជាមិនមានការវែងឯអេវែនឆ្ងាយដូចនៅស្រុកយើងឆ្លោះគ្នាសឹងតែគ្រប់ចំណុចចឹងបងគ្រូប្រពៃណីវប្បធម៌ទំនៀមទម្លាប់នេះវាជាគេហៅថាជារនាំងសង្គមមួយគណៈដែលជួយមនុស្សកាត់បន្ថយនៅការធ្វើអំពើអាក្រក់នៅក្នុងជីវិតបានបានច្រើនគណៈដូចជាឧទាហរណ៍ជាក់ស្ដែងមួយកណីតូចមួយអាត្មានៅពីតូចគណៈទៅរស់អស់ទៅរស់អស់គណៈទៅរស់អស់ជាមួយពុកគណៈគណៈតែញោមប្រុសគាត់មុនគាត់ហូបបាយចាស់បុរាណឥឡូវហ្នឹងក៏នៅតែមានតែបាយដាក់លើគាត់យកបាយដាក់លើស្លាប់បាយបន្តិចបាយត្រីបន្តិចដាក់មហូបតិចដាក់លើស្លឹកគណៈអាត្មាសួរថាអូពុញដាក់នឹងទេគាត់ថាដាក់ឲ្យម្ចាស់ទឹកម្ចាស់ដីគណៈគណៈគេយើងមកទឹកដីគេតែគ្រប់គេត្រូវគ្រប់យ៉ាងហ្នឹងណាសុខសដីសុខសដីចម្រើនហេតុហេតុផ្ដើមចេញពីប៉ុណ្ណឹងព្រឹត្តិការណ៍នោះវាដកនៅក្នុងចិត្តអាត្មានិយាយអំពីការគោរពមនុស្សគណៈថាអូយើងយល់មិនសូវច្បាស់ប៉ុន្តែគាត់ដឹងថាអូការគោរពត្រូវគោរពទឹកដីយើងខ្លាចព្រៃយើងអត់ហ៊ានធ្វើយើងអត់ហ៊ានដុតព្រៃចោលទេគណៈព្រោះវាផ្ដើមចេញពីការមើលឃើញថាអូទីនេះមានរក្សាមានអ្នករក្សាមានអីចឹងអានេះគេហៅវប្បធម៌ហ្នឹងវាទប់ស្កាត់ចឹងដែរគណៈទៀតចឹងយើងកុំយករឿងគ្រប់យ៉ាងទៅដាក់ក្នុងមន្ទីរពិសោធន៍វិទ្យាសាស្ត្រគណៈគណៈវាមិនចេញទេគណៈគណៈគណៈអញ្ចឹងអានេះប្រភេទការបដិបត្តិចឹងប៉ុន្តែបើសិនជាអ្នកប្រាជ្ញមួយចំនួនគេហៅថាអ្នកប្រាជ្ញក៏បានឬក៏ហៅនៅវិភាគសង្គមឃើញឪពុកថ្មធ្វើអញ្ចឹងប្រកាសជាសួរចុះលោកតាហ្នឹងគាត់ជឿថាមានប្រែតអស់មានអ្នករក្សាព្រៃដែរមិនកុំឃើញចេញមកហើយចុះគេកាប់ព្រៃអស់មិនកុំឃើញកាច់អាអ្នកកាប់ព្រៃអស់ទៅហើយក៏ឃើញគេបាញ់សត្វក៏មិនបាញ់សត្វទៅវាច្រើនជ្រុងគណៈអញ្ចឹងអាថ្មចង់និយាយត្រឡប់មកវិញថាប្រពៃណីវប្បធម៌បដិបត្តិរបស់ជនជាតិខ្មែរក្នុងចំណុចប្រភេទអញ្ចឹងវាជារនាំងមួយជួយគណៈគណៈគណៈហើយច្បាប់ដែលនៅក្នុងសភាហ្នឹងវារឿងល្អហើយគណៈប៉ុន្តែវាអត់គ្រប់ទេ 100% មិនគ្រប់ជ្រុងទេវាត្រូវទៀមទាច្បាប់ឬក៏គេហៅថាច្បាប់អ្នកស្រុកណាគណៈទម្លាប់របស់អ្នកស្រុកពេញនីរបស់អ្នកស្រុកវប្បធម៌ជំនឿមួយចំនួនហ្នឹងគណៈទៅពេញបំផែនទៅពេញបំផែនទៀតទៅអាចជួយឲ្យប្រទេសហ្នឹងរឹងមាំគណៈយើងមិនអាចនិយាយម៉ាត់ណោមកដល់វិជាសាស្ត្រម៉ាត់ណាទៅដល់ច្បាប់មាត្រា1 2 3អត់ទេគណៈច្បាប់អាបើសិនពលរដ្ឋភាកច្រើនមិនអនុវត្តតាមវាតោរួចទេគណៈគណៈទៀនចាយើងគិតតែប៉ុណ្ណេះបានគណៈគណៈសមត្ថកិច្ចអ្នកកាន់កំភ្លើងនៅក្នុងប្រទេសនីមួយៗចំនួនតិចជាងប្រជាពលរដ្ឋគណៈយើងគិតតែប៉ុណ្ណឹងដែរអញ្ចឹងច្បាប់ហ្នឹងជាបន្តឲ្យគេត្រូវការកតាផ្សេងផ្សេងចំណុចផ្សេងផ្សេងដើម្បីចូលរួមដើម្បីចូលរួមជួយទៀតតាមរយៈសាសនាតាមរយៈវប្បធម៌ប្រពៃណីទំនៀមទម្លាប់អរិយធម៌អីចឹងណាហ្នឹងហើយហ្នឹងហើយដូចបុណ្យខ្មោចចឹងវាត្រូវមានប្រសងនិមន្តទៅសូត្រកោដាស្មូតប្រាប់អំពីជីវិតអីចឹងណាឆាអីចឹងហើយយើងមិនអាចថាសម័យឥឡូវយើងមិនអាចនិយាយថាជាបងប្អូនសំដែងថាជីវិតជាទុក្ខហើយជីវិតវាឥតខ្លឹមសាររាងកាយព្រះបានដូចគាត់អស់រូបប្រយោជន៍គ្មានហើយចាំបាច់ធ្វើបុណ្យអីទេគាត់ងាប់ហើយដឹកយកទៅអូសចោលទៅគណាអានេះមិនមែនមនុស្ស
កាលណាយើងគិតអញ្ចឹងយើងមិនរស់នៅក្នុងសង្គមមនុស្សតែយើងរស់នៅក្នុងសង្គមសត្វហើយគណាគណាព្រោះសង្គមមនុស្សនេះគឺលម្អដោយប្រពៃណីវប្បធម៌អរិយធម៌ហើយគ្រប់ប្រទេសទាំងអស់គណាគ្រប់ប្រទេសទាំងអស់យើងត្រូវចងចាំថាប្រទេសយើងនេះមិនមែនជាប្រទេសតែមួយដែលមានសាសនាវប្បធម៌ប្រពៃណីនិងជំនឿទេប្រទេសដទៃក៏គេមានដូចយើងដែរគណៈសុំទាញទៅរកបន្ទាត់ខណ្ឌចប់ត្មងទៅព្រោះនេះសាស្ត្របងគ្រូរៀននៅ Scottish Harvard ព្រោះនៅ Harvard នឹងជុំវិញមានឆាមដុលវិបស្សនាទ្រៃអីផ្សេងផ្សេងខ្ញុំគណៈចង់ដឹងណាបងគ្រូរៀនបណ្ឌិតផ្នែកទស្សនវិជ្ជាប៉ុន្តែនិមន្តអត់ផុតអំពីឆាមដុលវិបស្សនាទ្រៃហើយផលអីបានគេបង្កើនឆាមដុលឡើងបងគ្រូដើម្បីពង្រឹងបញ្ញាជំនឿឬក៏យ៉ាងម៉េចឬក៏ដើម្បីបង្កើនអូខេស្រាវជ្រាវទៅគេឃើញថាការដែលចម្រើនសមាធិធ្វើឲ្យសិស្សរបស់គេឆ្លាតមានន័យថាពីដើមគេពិបាកនឹងអាត្មានិយាយថាពិសេសមិនបន្តបងអាប់ប្រពៃនេះអ្នកស្រុកនឹងទេណាអាត្មាគេខ្លួនគេទេអ្នកនិយាយព្រោះគេថាកណ្ដាសិស្សរបស់គេចម្រើនសមាធិបដិបត្តិសមាធិទៅឃើញជួយសិស្សច្រើនទី1កាត់បន្ថយនៅភាពតប់ប្រមល់ដែលយើងហៅ stress ណាបានច្រើនហើយទី2ធ្វើឲ្យភាពច្របូកច្របល់ធ្វើឲ្យចិត្តរបស់គេដែលធ្លាប់តែច្បូកច្បល់ហ្នឹងវាអាចផ្ដោតសំខាន់លើការសិក្សាកាន់បានច្រើនគ្នាហើយសមាធិនេះគេធ្វើត្រូវតាមប្រពុតមែនគេធ្វើម៉េចសមាធិដើម្បីរក្សាចិត្តឲ្យស្ងប់អត់មានអីលើហ្នឹងទេមិនមែនដើម្បីជួបព្រះអត់ទេអត់មានទៅជួបប្រពុតអត់មានទៅជួបព្រះណាសេអត់មានទេគឺរក្សាចិត្តឲ្យស្ងប់ហើយអាត្មាឧស្សាហ៍ចូលរួមជាមួយគេគ្នាជួនកាលគេនិមន្តទៅដឹកនាំសមាធិខ្លះមុនទៅសំដែងធោះសំដែងទៅចូលរួមសំដែងធោះខ្លះគ្នាដូចនៅ Turf នៅអីហ្នឹងនៅ MIT អត់នៅនៅមហាវិទ្យាល័យពេទ្យអីអីទាំងអស់ធ្លាប់និមន្តទៅខ្លះអញ្ចឹងកណាចិត្តដោយសារតែមនុស្សនៅស្រុកណាក៏មានចិត្តដែរហើយច្បាស់ទៅព្រះអង្គបង្រៀនថាចិត្តច្បងច្បល់គឺមានបញ្ហាគ្នាការងារច្បងច្បល់ទៅចិត្តច្បងការងារច្បងច្បល់ការងារច្បងច្បល់ហើយតែចិត្តអត់ច្បងច្បល់នាំមកនៅផលប្រយោជន៍ច្រើនអញ្ចឹងគេរកគេមើលឃើញថាល្អព្រោះគេសិក្សាទៅនិស្សិតរបស់គេដែលឆ្លងកាត់សមាធិហ្នឹងគឺសុបាយមកសុបាយក្នុងន័យថាគេបានគេរកឃើញអំពីការអប់រំចិត្តគ្នាការអប់រំចិត្តគេហើយសំាញ់ឲ្យស្រួលមានន័យថាព្រោះរៀននៅហាវឌនេះស្រេសខ្លាំងណាគ្នាព្រោះមេរៀនច្រើនការស្រាវជ្រាវច្រើនវាគូផ្សំនេះគូផ្សំមួយទៀតកន្លែងហ្នឹងដូចបាទជាមិត្តភក្តិដែលធ្លាប់រៀន Harvard អីធ្លាប់ឆ្លងកាត់ Harvard ហ្នឹងដឹងហើយដឹងថាកន្លែង Harvard ហ្នឹងហាក់ដូចជាវាមានចំណុចតែមួយដែលមនុស្សដែលថាទៅដល់កន្លែងហ្នឹងស្ទើរតែអ្នកឆ្លាតជាងនៅកន្លែងទៅដល់ហ្នឹងយើងវាលេងឆ្លាតយើងមានគេឆ្លាតយើងទៀតធ្លាប់យល់ថារឿងប៉ាកែដល់កន្លែងដល់ប៉ាកែគឺយើងលេងប៉ាកែបងគ្រូអញ្ចឹងមនុស្សវាច្បុកច្បល់ហើយសម្ពីតខ្លាំងណាគ្នាគេរកឃើញថាសិស្សនៅ Harvard ហ្នឹងសម្ពីតជាង 50% គ្នាសម្ពីតទាំងសម្ពីតគ្រប់វាមានកត្តាផ្សេងៗគ្នាណាគ្នាដូចជាករណីថ្មីត្រូវរៀននៅជាប់ក្នុងក្របខណ្ឌអាហារូបករណ៍បរិញ្ញាបត្រចប់គេបញ្ចប់យើងដាច់បញ្ញារូបករណ៍មកមុនមកទៅអានឹងវាបញ្ហាហ្នឹងទៀតណាអញ្ចឹងទៅបានសាលាគេគ្រប់ស្ទើរគ្រប់មហាវិទ្យាល័យណាគេបង្រៀនសមាធិណាប៉ុន្តែមិនមែនជាសមាធិនេះមិនមែនជាកម្មវិធីចាប់បង្ខំទេមិនមែនជាតម្រូវការទេគឺជាការស្ម័គ្រចិត្តប៉ុន្តែសិស្សចូលរួមច្រើនណាណាហើយមួយទៀតអ្នកពោះសមាធិនេះវាជាបច្ចេកទេសសកលដែលព្រះពុទ្ធជាម្ចាស់លោករស់ឃើញហើយលោកហៅថាជាវិបស្សនាណាការមើលឃើញនៅធម្មជាតិពិតថាយ៉ាងដូចនេះវាយ៉ាងម៉េចវាយ៉ាងអញ្ចឹងយើងដើរផ្ទុយពីគណៈវាជឿនឃើញលើសូត្រឧបវិបស្សនានឹងអ្នកខ្លះថាងដើម្បីទៅឋានសួគ៌ឃើញនគរឋានសួគ៌ក៏ជួបព្រះជួបអីដល់ពេលព្រះអង្គគ្រូមានធរណីកាគឺទៅជាការសម្រួលចិត្ត
ហើយមុតគត់ឲ្យមាំទាំមកច្បាស់លាស់មិនស្ដាប់ទៅវាដូចជាល្អៀងគ្នាអញ្ចឹងជ្រុងមួយណាដែលល្អមែនតើបងគ្រូដើម្បីទៅជួបព្រះសមាធិដើម្បីជួបព្រះឬក៏សមាធិដើម្បីចិត្តខ្លួនឯងនឹងថឹងច្បាស់លាស់ចាក់លាក់មុតគត់តាមព្រះអង្គលោកបង្រៀននៅក្នុងសតិប្បដ្ឋានវិបស្សនាគឺជាការមើលឃើញនៅធម្មជាតិពិតយ៉ាងដូចនេះមានន័យថាធ្វើចិត្តឲ្យស្ងប់គ្នាព្រះអង្គបញ្ជាក់ថាចិត្តឲ្យស្ងប់នាំទុកដល់ខ្លួនចិត្តស្ងប់នាំសុខដល់ខ្លួនគ្នាប៉ុន្តែសំណួរសួរថាធ្វើម៉េចគ្នាអញ្ចឹងព្រះអង្គមានបច្ចេកទេសមួយលោកហៅថាចម្រើនសមាធិតាមរយៈបច្ចេកទេសដ៏សាមញ្ញមួយឈ្មោះថាអានាបាអានាបាសតិកម្មដ្ឋានមានន័យថាលោកឲ្យប្រើរបស់ក្នុងខ្លួនគឺប្រើខ្យល់គ្នាខ្យល់ដល់ទាំងខ្លួនជាមានន័យថារលឹកនៅខ្យល់ទាំងហើមនឹងសាមញ្ញទេគ្នាអញ្ចឹងលោកថាមានបច្ចេកទេសនឹងមួយមនុស្សមិនបាច់ត្រូវការអីច្រើនទេបើថាតឡើងគ្រូធ្វើអាគីអីពិបាកហត់ពេលនេះអត់ទេក៏ដកទៅហើមបានហើយលោកថាឲ្យផលគ្នាហើយព្រះលោកបង្រៀនមនុស្សលោកហើយមានលោកមិនធ្លាប់ធ្វើទេលោកធ្វើ40ឆ្នាំជាងគ្នាហើយលោកទេសនាតាមរយៈប្រសូតមួយឈ្មោះសតិប្បដ្ឋានសូត្រហ្នឹងគ្នាណាកាយក្នុងកាយមានន័យថាឲ្យមើលកាយមួយអីហ្នឹងហើយឥឡូវត្រឡប់មកពីការចម្រើននៅវិបស្សនានៅ Harvard គ្នាគេរៀនប៉ុណ្្នឹងទេហើយគេរៀនខ្លីទេបងគ្នាមានតែខ្លះគេធ្លាប់គេបង្រៀនគេធ្លាប់ឆ្លងបប្រតិបត្តិកម្មវិធីដូចកលាខែដូចជា10ថ្ងៃមួយអាទិត្យប៉ុន្តែសម្រាប់កម្មវិធីសាលាហ្នឹងគេធ្វើ1ម៉ោង2ម៉ោងទេបងហើយបានផលគ្នាអាត្មាក៏ធ្លាប់សួរនិស្សិតហើយអត់អ្វីដែលអស្ចារ្យបំផុតហ្នឹងវិបស្សនាអត់មានឈ្មោះថាជាវិបស្សនាពុទ្ធវិបស្សនាហិណ្ឌូវិបស្សនាអ៊ីស្លាមវិបស្សនាអត់មានទេវិបស្សនាគឺជាវិបស្សនាធម្មតាជាសភាវៈជាចំណុចជាទ្រឹស្ដីសកលជាទ្រឹស្ដីសកលប៉ុន្តែគេទទួលស្គាល់ថាទ្រឹស្ដីនេះបច្ចេកទេសនេះរួចឃើញដោយព្រះពុទ្ធជាម្ចាស់គុណធម៌គ្នាហើយព្រះពុទ្ធព្រះអង្គក៏បានបញ្ជាក់ដែរថាអត់មានទេរឿងវិបស្សនានេះមិនមានតកតងនឹងតថាគតនេះទេវាជាច្បាប់ធម្មជាតិអ្នកឯងមានចិត្តអ្នកឯងរៀនទៅអ្នកឯងសិក្សាទៅមើលទៅគ្នាហើយវិធីសាស្ត្រហ្នឹងដល់ទៅពេលគេយល់ទៅបប្រតិបត្តិទៅវាបានផលគ្នាមិនទៅមើលទៅឃើញព្រះទៅអីទេអត់ទៅឋានសួគ៌ទេអត់មានទេក្នុងចិត្តហ្នឹងមានឋានសួគ៌ឯណាបើចិត្តល្អហ្នឹងឋានសួគ៌នៅក្នុងហ្នឹងគ្នាគ្នាអញ្ចឹងអាត្មាមើលឃើញហើយរឿងមួយទៀតអាត្មាសង្កេតមួយនៅស្រុកយើងនេះសកលវិទ្យាល័យហ្នឹងគ្រប់សកលវិទ្យាល័យទាំងអស់មិនសូវលើកកម្ពស់នៅខាងការអប់រំខាងសាសនាទេណាដោយគិតហាក់ដូចជាថាគិតថាសាសនាហ្នឹងហាក់ដូចជាផ្សេងអំពីមនុស្សតែពេលនៅស្រុកអឺរ៉ុបនៅសកលវិទ្យាល័យមួយគេមាន chaplaincy chaplaincy ហ្នឹងគឺគេហៅសាសនដ្ឋានណាកន្លែងបង្រៀនសាសនាកន្លែងបង្រៀនសាសនាហ្នឹងគេមិនមែនដូចជាករណីនៅសកលវិទ្យាល័យ Harvard បើតែសកលវិទ្យាល័យភាគច្រើនជាសកលវិទ្យាល័យនេះផ្ដើមចេញពីខាងវិទ្យាគ្រឹះណាប៉ុន្តែរហូតដល់ពេលនេះ chaplaincy ហ្នឹងគេបង្រៀនសាសនាចម្រុះមានន័យថាគេជួយសាសគេឲ្យពង្រឹងផ្លូវចិត្តណាផ្លូវចិត្តមានន័យថាបើសាសនឹងកាន់សាសនាព្រះពុទ្ធអញ្ចឹងមានក្រុមសហគមន៍ព្រះពុទ្ធសាសនាអញ្ចឹងគេរៀនតែគេមានសាលានឹងជួយជុំជ្រែងខាង chaplaincy ហ្នឹង Buddhist chaplaincyChristianity chaplaincy Islam អញ្ចឹងមានយ៉ាងណាអញ្ចឹង Islam ទៅមកក្រុម Islam ទៅពង្រឹងគេយកសាសនាហ្នឹងទៅជួយពង្រឹងផ្លូវចិត្តរបស់សាសនារបស់គេគណៈហើយស្រុកយើងនេះឃើញសាលាហ្នឹងដូចខ្លាចសាសនាមិនដូចយ៉ាងមិនអាត្មាមិនសូវយល់ដែរទេល្អហើយដូចជាមុនចែកសញ្ញាបត្រអីយើងទៅគេអញ្ជើញពួកអ្នកមេដឹកនាំសាសនាដូចពុទ្ធអញ្ចឹងគេទៅអញ្ជើញព្រះសង្ឃឬក៏អញ្ជើញសាស្ត្រាចារ្យខាងពុទ្ធសាសនាហ្នឹងមកទេសនាទូលមានមុននឹងចេញបានសញ្ញាបត្រហ្នឹងចេញត្រឡប់មកផ្ទះវិញគណៈជារួមគ្នាវិញបងគូដោយសារពេលយើងគ្លីខ្ញុំគណៈចង់ឲ្យបងគូមានសង្កាគ្លីខ្លឹមតិចចង់គាត់ថាតើប្រជាជនយើងគួរទៅបន្តប្រកាន់រឿងទៀនធូបបន់ស្រង់សែនព្រេងអីនឹងឆ្លុះគ្នាជាមួយនឹងសាសនាពុទ្ធសាសនាទៀតឬក៏យ៉ាងម៉េចបងគូនិយាយមកឈប់ទៅមិនអីទេហើយចម្រើនពរញាតិញោមពុទ្ធបរិស័ទប្រសងអីទាំងអស់គ្នាឈប់ទៅទីនោះមិនវារឿងយើងត្រូវគាត់រឿងធំធំរឿងធំធំហើយ
មនុស្សសង្គមមនុស្សនេះជះយ៉ាងម៉េចក៏ជះវាមិនផុតដែររឿងជំនឿនឹងវាកើតមកតាំងពីកណ្ដាលកើតដឹងក្តីអាត្មាកើតដឹងក្តីមកពោះមកឃើញតែរឿងកើតរលូតកើតរលូតហើយក៏វានឹងមិនរលូតពេលនេះដែរគណាវានឹងកើតតទៅទៀតគ្រប់ពេលវេលាទាំងអស់ហើយប៉ុន្តែជំនឿណាដែលវានាំមករឿងខ្លះព្រឹត្តិការណ៍សង្គមណាដែលវានាំឲ្យបាត់បង់ទឹកដីវាបាត់បង់វាបាត់បង់ផលប្រយោជន៍វាអីទាំងអស់ហ្នឹងយើងគួរគិតដែរវាមិនមែនឲ្យតែសិតតែអ្វីគ្រប់យ៉ាងសិតតែល្អទេយើងមើលដែរប្រហែលកន្លែងខ្លះទៀតបើវាមិនជានាំហេតុនាំផលទេដូចជាតកតងរឿងទៀនរឿងធូបមានរឿងអីទេធំធំមិនទេរឿងធំបំផុតហ្នឹងគឺថាធ្វើយ៉ាងម៉េចយើងខំបណ្ដោះខ្លួនយើងដែលជាពលរដ្ឋខ្មែរក្នុងបើប្រសងហ្នឹងរៀនធម៌រៀនវិន័យឲ្យចេះបើកូនសិស្សហ្នឹងគូប្រឹងរៀនធ្វើម៉េចអូប្រឡងឲ្យជាប់ឲ្យខ្លាយទៅជាពលរដ្ឋល្អសម័យនេះគឺសម័យគេឆ្លុះគ្នានឹងបញ្ញាញាណគណៈគឺមិនឆ្លុះគ្នានឹងដាវនឹងលំពេងដោយកាលពី500 1000ឆ្នាំមុនទៀតទេសម័យកាលសម័យប្រើបញ្ញាញាណហើយគេចេញទៅមួយកម្រិតដល់ AI ហើយអញ្ចឹងវាអត់មាននៅទៀតទេអញ្ចឹងសូមបកគោនាមចាស់ពុទ្ធបរិស័ទអីទាំងអស់បើឃើញទុះធំនឹងក៏កុំអោយបរិយវាកាន់តែធំណាពេលខ្លះទៀតយើងអ្នកកាន់ពុទ្ធសាសនានៅក្នុងពុទ្ធសាសនាមណ្ឌលហ្នឹងមិនគួរហៃគួរគ្នារឿងកពិកកពុកទេរឿងទូចរឿងអីរឿងណាដែលទូចក៏លុបបំបត្តិទៅរឿងណាធំក៏ធ្វើឲ្យវាទូចទៅហើយត្រូវគិតថាបើសិនជាយើងចេះតែប្រហាគ្នាចេះតែប្រមាថការទៀនមើងងាយប្រពៃណីវប្បធម៌សាសនាខ្លួនឯងអនាគតទៅប្រជាជាតិយើងនឹងបាត់បង់អ្វីគ្រប់យ៉ាងទាំងអស់ណាអ្វីគ្រប់យ៉ាងទាំងអស់យើងគួរតែរៀនសូត្របានពីប្រវត្តិតាំងពីយើងធ្លាក់សម័យអង្គរមកគឺយើងបាត់បង់រឿងរ៉ាវច្រើនណាស់ផ្លូវចិត្តក៏មានបាត់បង់អ្វីៗច្រើនណាស់អញ្ចឹងគូគិតឡើងនឹងឡើងវិញគណៈហើយកុំកាជាប្រជាជាតិមួយត្រូវគិតថាទឹកដីកម្ពុជាវាជាផ្ទះរួមគណៈហើយបងប្អូនយើងនៅលើទឹកដីនេះជាអ្នកកើតមកផ្ទៃទីមួយគឺផ្ទៃខ្មែរជាជួរទីមួយទេគូណាស់តែកុំប្រកាន់ទុកដំណាក់នេះហើយព្រឹត្តិការណ៍សង្គមខ្លះវាកើតតែមួយភ្លែតក៏វារលត់ទៅវិញហើយគណៈយោបល់ចុងក្រោយរបស់អាត្មាពេលណានិយាយដល់វប្បធម៌ប្រពៃណីរបស់បុរាណដែលបង្កើតមកសូមអស់លោកអ្នកកុំមើលតែរូបភាពអស់លោកអ្នកត្រូវមើលឲ្យបានជ្រៅពីក្រោយរូបភាពនោះគឺអ្វីជាគោលបំណងរបស់ប្រពៃណីវប្បធម៌បានគេធ្វើគណៈមានតែការធ្វើសមារណកម្មនិងបូកបញ្ចូលគ្នានៃជំនឿសាសនាវប្បធម៌ប្រពៃណីច្បាប់ទម្លាប់ទាំងអស់ឆន្ទៈខ្មែរទាំងអស់រួមគ្នាទេទើបយើងអាចកសាងទឹកដីនិងរក្សាទឹកដីរបស់យើងបានព្រះពុទ្ធសាសនានេះមិនបង្រៀនមនុស្សឲ្យកាត់ទុកទេបង្រៀនអំពីជីវិតឲ្យបានសុខតែព្រះអង្គត្រាស់សម្ដែងថាជីវិតនេះបើរស់ដោយសុខបើរស់ដោយប្រកបដោយធម៌វាបានសុខតែបើរស់មិនប្រកបដោយធម៌ទេគឺវាកាត់ទុកហើយនៅទីបំផុតនៃជីវិតនេះគឺមានសេចក្តីស្លាប់ខ្ញុំព្រះអង្គសូមនមស្ការចំពោះព្រះពុទ្ធវន្តមុនីសម្មាសម្ពុទ្ធដ៏មានព្រះទៀងអង្គនោះនៅលើដោយព្រះធម៌និងព្រះអរិយសង្ឃដោយសេចក្តីគោរពសូមនមស្ការចំពោះព្រះករុណាព្រះអង្គដ៏មានព្រះវត្តមានក្នុងទីនេះសូមជម្រាបព្រះនិងបានសត្វទឹកពុទ្ធព្រមទាំងទុកចៅក្រុមគ្រួសារនៃសពរបស់ឧបាសិកាលីលីទាំងអស់ដោយសេចក្តីស្រឡាញ់រាប់អានដល់ដល់គឺដល់សពរបស់ញាណឧបាសិកាលីលីហ្នឹងក៏ថ្ងៃនេះប្រពខួបដល់7ថ្ងៃដែលបានចូលការលកិរិយាទៅអនុយោគ6ថ្ងៃហើយ
ចាក់លោករបស់របស់សកាលីលេងនឹងអស់6ថ្ងៃហើយហើយហើយយើងចូលបានប្រកបថ្ងៃដើម្បីឧទ្ទិសកុសលជូនចំពោះដួងវិញ្ញាណខណ្ឌរបស់របស់សកាលីលេងដែលបានធ្វើការលកិរិយាទៅហើយអ្វីផ្សេងទៀតដែរទីទីកៅតាំងពីការបំពេញកុសលចូលទីកុសលជូនចំពោះញោមសពញោមឧបាសិកាលីលេងនោះគឺយើងមិនមានស្អីធ្វើបានទេព្រោះក្រៅតែពីធ្វើបន់មិនមានស្អីទៀតទេញោមមិននឹងបាននិយាយជាមួយបាទសត្វទឹកហ្នឹងតើយស្វាមីសួរមកតើតាំងពីយាយទទួលមរណភាពតើយ៉ាងម៉េចសុខភាពផ្លូវកាយផ្លូវចិត្តអីយ៉ាងណាបាទឆ្លើយមិនថាប្រហែលថ្ងៃហ្នឹងនឹកយាយនឹកយាយដល់សារអនុស្សាវរីយ៍ជីវិតនឹងច្រើនពេកនិយាយថាយាយនឹងឆ្លងទៅបន្តទៅព្រៃអីដល់ស្រុកអាត្មាបានម្ដងនោះឆ្ងាយណាស់បងឯងតាំងពីសម័យពុទ្ធសម័យឯណាទេស្ដាប់បាទពីរៅបាទនិយាយតានឹងជាការបាត់បង់ទៅនៃមនុស្សជាទីស្រឡាញ់គឺតែងតែនាំមកនៅការសោកស្ដាយអាឡោះអាឡៃទុកទោសនឹងរបស់យើងអ្នករស់នឹងចិត្តស្ដាយបង្ការដែលស្លាប់បាត់បង់ទៅគឺបាត់ទៅហើយឲ្យត្រឡប់មកវិញមិនមកតែមនុស្សលោកនេះនៅតែស្ដាយចិត្តស្ដាយហ្នឹងមិនអាចខាត់បានដោយសារការស្រឡាញ់ការពេញចិត្តហើយមិនស្ដាយតែស្វាមីហ្នឹងទេកូនចៅញាតិផៅពងអីទាំងអស់ហ្នឹងគឺស្ដាយទាំងអស់ហ្នឹងឯងអ្នកដែលស្រឡាញ់អ្នកដែលស្រឡាញ់អ្នកដែលអីទាំងអស់ហ្នឹងគឺស្ដាយទាំងអស់តែនឹងចម្រើនពរញាតិញោមស្ដាប់ធัวខ្លីមួយស្ដាប់តើញាតិញោមអីបានជាគតិពិចារណាទាំងអស់គ្នាព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គលោកសម្ដែងអំពីធัว5យ៉ាងដែលមនុស្សលោកមិនអាចខាត់បានមានន័យថាវាតើវាកើតហើយគឺវាកើតញាតិញោមមិនមានអ្នកណាមានអំណាចមានអ្វីដែលអាចខត់ខាំងបានទេព្រោះវាជាធម្មជាតិជីវិតជាធម្មជាតិរបស់លោកនេះតកើតហើយគឺវាអត់មានអីនឹងអាចនៅបានទី1ព្រះអង្គសម្ដែងអំពីចរិយាមនុស្សយើងកើតមកនឹងមានចរិយាជាផៅពងចូលនឹងខត់អត់បានទេញញគេហៅធូរខត់មិនបានធូរចាស់ហ្នឹងហើយតែដល់ថ្ងៃវាចាស់វាចាស់ហ្នឹងអត់មានទៅខត់បានទេព្រឹកថាធូរខត់មិនបានធូរចាស់បែបហ្នឹងណាបាត់ពេល3ឆ្នាំទៀត90លេខ9ទាំងថាធូរចាស់ញញចរិយាហើយសម្រាប់យើងអ្នកកាន់ពុទ្ធសាសនាហ្នឹងបានហើយចា៎នៅព្រឹកចាប់ទេសម្រាប់យើងអ្នកកាន់ពុទ្ធសាសនាហ្នឹង
ឲ្យរៀនទទួលយកនៅធម៌ណាដែលយើងខត់មិនបានឬខ្លះខត់មិនបានដូចជារៀនស្ដាប់ស្មាតិចឹងដូចវាសាមញ្ញពេកវាសាមញ្ញនោះសាមញ្ញឬនឹងវាមិនអីក៏ប៉ុន្តែនៅក្នុងជីវិតរឿងដល់នេះរឿងលំបាកយាយណារឿងជារៀនទី2ធម៌មួយទៀតខត់មិនបានធម៌ជាធិយាយជាធិធម៌ជារៀនជាធិឈឺឈឺនេះបានខត់បានកែខ្លួនខ្លះគាត់ឲ្យទុកស្កាត់ថាមកឲ្យឈឺមិនបានទេហើយរឿងធម៌ឈឺនេះវាមិនមានណាឲ្យយើងទេយាយគឺជាធម្មជាតិពិតនៃជីវិតនេះឯងតើជារៀនកើតឡើងហើយជាធិក៏នឹងកើតឡើងហើយធម៌នោះធម៌ជាធិនឹងអត់មានណាកើតឲ្យទេហើយអ្វីដែលរឿងធម៌ឈឺនេះពិបាកណាស់យាយកាលណាតែមនុស្សឈឺហើយបុរាណតែងតែនិយាយថាតើឈឺឆោតអញ្ចឹងបានសម្រាប់អ្នកកាន់ពុទ្ធសាសនាលោកឲ្យសិក្សាព្រះធម៌ឲ្យមានបញ្ញាព្រោះពេលឈឺនេះមនុស្សធ្វើម៉េចឲ្យជាតើឲ្យជាស្អីក៏ជឿដែរយាយកាន់តាន់ឈឺនៅត្រង់បើនៅជឿថានេះហេតុផលនេះហេតុផលដល់ឈឺយូរពេកតែគេឲ្យទៅគោរពទៅដើមឈើនោះក៏គោរពដែរគោរពភ្នំក៏គោរពគោរពទឹកក៏គោរពគោរពដីគោរពអីឲ្យទៅជាតែជាទីនេះវាអត់មានអ្វីចម្លែកទេនៅក្នុងលោកនេះវាធម៌ហ្នឹងលោកព្រះលោកថាខំបានជាទីអញ្ចឹងសម្រាប់យើងអ្នកកាន់ពុទ្ធសាសនាលោកឲ្យមានបញ្ញាតាមរយៈការសិក្សាព្រះធម៌ទៅឲ្យមើលឃើញនៅសច្ចភាពហ្នឹងថាធម៌ហ្នឹងវាធម្មតាហើយជាទីហើយធម៌ទី3ជាធម៌មរណៈសេចក្តីស្លាប់ធម៌នេះក៏ខត់មិនបានទេមនុស្សគ្រប់គ្នាមិនចង់ស្លាប់តែមនុស្សគ្រប់គ្នានឹងស្លាប់ជាធម្មតាហើយសេចក្តីស្លាប់នេះមនុស្សលោកទទួលយកបានដោយលំបាកលំបាកណាស់បើសិនជាចិត្តរបស់បុគ្គលនឹងមិនមានបញ្ញាមិនបានយល់ដឹងអំពីសភាវៈពិតនៃជីវិតនេះទេយើងលំបាកទទួលណាស់ហើយដែលលំបាកខ្លាំងមែនទែនគឺកើតឡើងចំពោះខ្លួនយើងនឹងតែម្ដងចំពោះញាតិយើងចំពោះបុគ្គលណាមួយដែលយើងស្រឡាញ់អញ្ចឹងលំបាកនឹងប្រាប់ថាម៉េចអារឿងលំបាកក្នុងចិត្តនឹងមនុស្សលោកនេះពិបាកទទួលយកសេចក្តីស្លាប់ណាស់បើទោះណាតែសេចក្តីស្លាប់ទាំងអស់នេះវានឹងកើតឡើងចំពោះមនុស្សលោកគ្រប់គ្នាក្តីហើយកាន់តែស្រឡាញ់កាន់តែលំបាកតែលំបាកចំណែកស្លាប់ផ្សេងដែលយើងស្គាល់យើងមិនដែលកើតទុក្ខទេណាព្រោះយើងអត់ស្រឡាញ់ចាសេចក្តីស្រឡាញ់ហើយនឹងទុក្ខនោះវាខ្លាំងប្រហាក់ប្រហែលគ្នាទៀតយល់ចាអញ្ចឹងមានន័យថាមិនមានន័យថាមិនឲ្យស្រឡាញ់ថាមិនទេត្រូវតែស្រឡាញ់ប៉ុន្តែត្រូវទទួលយកនៅរឿងរ៉ាវទាំងឡាយនៅសច្ចភាពទាំងឡាយដែលកើតឡើងនៅក្នុងជីវិតថារឿងហ្នឹងវាអញ្ចឹងវាអត់មានអីចម្លែកដូចមាននៅពេលដែលព្រះអង្គបញ្ជូន79ព្រះវស្សាព្រះសម្មាសម្ពុទ្ធបញ្ជូន79ព្រះវស្សាព្រះសារីបុត្រលោកទៅថ្វាយអង្គមព្រះសម្មាសម្ពុទ្ធជាម្ចាស់ថ្វាយអង្គមទៅបរិនិព្វានពេលថាថ្វាយអង្គមទៅបរិនិព្វានថ្វាយអង្គមទៅស្លាប់មានន័យថាលោកចង់ទៅសុគតនៅស្រុកកំណើតលោកចង់ទៅជួបញោមលោកញោមស្រី
អញ្ចឹងលោកទៅថ្វាយអង្គមព្រះសម្មាសម្ពុទ្ធជាម្ចាស់ហើយពុទ្ធព្រះដ៏មានពាក្យសូត្រធម្មនាសរីបតអ្នកតូនណាថាខ្ញុំព្រះអង្គមកថ្វាយអង្គមលាចង់ក្រោយទុំអង្គមទៅបរិនិព្វានហើយមានន័យថាទៅស្លាប់ហ្នឹងលោកព្រះអង្គលោកដឹងខ្លួនលោកជារាក៏ច្រើនសុខភាពមិនល្អហើយដល់ពេលវេលាដែលព្រះអង្គត្រូវបរិនិព្វានតែពេលលោកថាសរីបតចូលអ្នកធ្វើដំណើរឲ្យបានសុខចិត្តអត់មានតែយំស្រែកអីទេហ្នឹងដោយសារតែចិត្តរបស់ព្រះរាជបុគ្គលលោកយល់អំពីសច្ចធម៌នឹងពិតអញ្ចឹងអត់ទទួលបន្តិចអីទេប៉ុន្តែពួកយើងទាំងអស់គ្នានឹងទាំងលោកទាំងប្រសាទនឹងកើតរឿងនឹងតែទទួលបន្តិចសោកសរេងធម្មតាធម្មតាដោយសារតែការឆ្លងនឹងដកជ្រៅនៅក្នុងចិត្តនឹងអញ្ចឹងសម្រាប់យើងអ្នកកាន់ពុទ្ធសាសនាលោកឲ្យយល់កន្លែងទៅនឹងថារឿងនេះជារឿងដែលខាត់មិនបានតែដែលរឿងដែលខាត់មិនបាននឹងកើតឡើងនោះយើងត្រូវដោះស្រាយមិនដោះស្រាយមិនយើងត្រូវតែទទួលវិធីសាស្ត្រមួយដែលអាចធ្វើបានមានតែទទួលយកថារឿងហ្នឹងគឺវាចិត្តហើយហាត់ចិត្តទទួលយកនៅសច្ចភាពហ្នឹងមិនធေါ်ដែលខាត់មិនបានទី4ខយៈធម្មោមានន័យថាវាអស់ទៅអ្វីជាអស់ទៅនៃជីវិតអស់ទៅដូចពួកយើងញាតិញោមអស់ទៅនៃឆ្នាំ87អានេះគេហៅអស់ទៅនៃជីវិតព្រៃលោកខាត់ខាត់អត់បានទេចាប់ប្រហែលទូឆ្នាំហើយ88ហ្នឹងអានេះគេថាធေါ်ដែលអស់ទៅញាតិញោមក្នុងជីវិតអស់ទាំងចឹងបានព្រះសម្មាសម្ពុទ្ធជាម្ចាស់ថាពេលដែលប្រសពភាពនោះល្អចិត្តនៅជ្រះថ្លាល្អនឹងឆ្លៀតឱកាសបំពេញកុសលពេញទៀនក្តីភាវនាក្តីសិលក្តីនឹងរៀនបន្តិចតាន់អាការអស់ទៅនឹងវាមិនតាន់ផុតរលត់វានៅធ្វើដំណើរទេនៅធ្វើដំណើរតាំងពីថ្ងៃប្រសូតមក87ឆ្នាំអស់ទៅអស់ខយៈធម្មោភាវៈនៃការអស់ទៅនៃជីវិតអញ្ចឹងទេអត់មានអ្នកណាមួយខត់បានទេរឿងនឹងព្រះណាអតីតណាប្រពន្ធណាអីក៏តបទុំបានទេគឺវាអស់ទៅនៃជីវិតគឺអស់អញ្ចឹងវាធ្វើដំណើរជីវិតនឹងពីមួយថ្ងៃទៅមួយថ្ងៃនឹងវាសាបរលាបនៃភាវៈដែលវាកើតហើយវារលត់ទៅទី5ធម៌មួយទៀតគឺព្រះអង្គសម្ដែងអំពីនាសនៈធម្មោធម៌វិន័យពេលដែលវាអស់ទៅហើយទីបំផុតនៃការអស់ទៅនឹងគឺសេចក្តីវិន័យចំបញ្ចប់នៃជីវិតអញ្ចឹងកន្លែងហ្នឹងគឺធម៌5យ៉ាងហ្នឹងអត់មានតែណាជាធម៌ដែលមនុស្សលោកខត់មិនបានខត់មិនបានខត់អត់ចំហើយភាគច្រើនមនុស្សមិនសូវទទួលយកនៅសច្ចធម៌នេះទេតែងតែរញច្រានសភាវៈពិតនេះឲ្យឆ្ងាយពីខ្លួនយាយយើងខ្លះតែព្រះអង្គសម្ដែងអំពីរឿងពិតនេះគឺមិនមែនដើម្បីឲ្យជីវិតរបស់អស់លោកសពរោះទាំងអស់ហ្នឹងរស់នៅដោយសេចក្តីទុកទេមិនមែនថាទេចំពោះពុទ្ធសាសនាព្រះពុទ្ធសាសនានេះមិនបង្រៀនមនុស្សឲ្យកាត់ទុកទេបង្រៀនអំពីជីវិតឲ្យបានសុខតែព្រះអង្គត្រាស់សម្ដែងថាជីវិតនេះបើរស់ដោយសុខបើរស់ដោយប្រកបដោយធម៌វាបានសុខតែបើរស់មិនប្រកបដោយធម៌ទេគឺវាកើតទុកហើយនៅទីបំផុតនៃជីវិតនេះគឺមានសេចក្តីស្លាប់លោកបញ្ជាក់អញ្ចឹងណាញោមមិនមែនបរិញ្ញាឲ្យពួកយើងទាំងអស់គ្នារស់នៅដោយសេចក្តីទុកទេមិនមែនទេញោមរស់នៅដោយសប្បាយចិត្តមុនស្លាប់ហ្នឹងគឺត្រូវតែសុខបានសុខខ្លះទុកខ្លះកុំឲ្យទុកពេកចំការរស់បាន70ឆ្នាំសេចក្តីសុខតែមុនសួរ
នៅកន្លែងកាយឡ័យសមាគមនឹងសួរថាឥឡូវអាយុ87ឆ្នាំហ្នឹងបូកសរុបសុភិនរបាយការជីវិតមើលបានសុខប្រមាណឆ្នាំគាត់ថាបានប្រហែល10ឆ្នាំអញ្ចឹង77ឆ្នាំទៀតហ្នឹងទុកហ្នឹងទុកលំបាកប៉ុន្តែជីវិតអញ្ចឹងយ៉ាងហោចណាស់87សួរទៅថាបានប្រហែល10ឆ្នាំទេតែសុខបូកសរុបមកហើយនឹងញោមបូកមើលបូកខ្លួនឯងនឹងបានប្រមាណតែពេញចិត្តដែលសុបាយដែលអីហ្នឹង87ហើយបានដល់10ឆ្នាំទេតែសុខអញ្ចឹងបើសិនជាយើងយល់អំពីសភាវៈពិតនៃជីវិតនឹងបានច្រើនកាត់បន្ថយទុកនឹងក៏គួសមនឹងធួពិតនឹងពិបាកស្ដាប់បន្តិចអញ្ចឹងដោយសាររឿងវាតាក់ទងនឹងជីវិតតែសូមអស់លោកសប្បុរសទាំងអស់ដែលជាអ្នកបដិបត្តិពុទ្ធសាសនានឹងកុំពិបាកចិត្តច្រើនតាក់ទងនឹងជីវិតនឹងដោយសារតែពាក្យថាពិបាកចិត្តក្នុងទីនេះកុំគិតថាការសិក្សាព្រះធម៌ក្តីការបដិបត្តិព្រះធម៌ក្តីទាំងអស់នេះគឺឈ្មោះទៅរកសេចក្តីស្លាប់មិនមែនទេយើងបដិបត្តិពុទ្ធសាសនានេះគឺដើម្បីសេចក្តីសុខតែព្រះអង្គបញ្ជាក់ថានៅទីបំផុតនៃជីវិតនេះគឺមានសេចក្តីស្លាប់ជាទីបំផុតលោកបញ្ជាក់ប្រាប់ប៉ុណ្ណឹងរួចការរំលឹកយើងនេះការរំលឹកយើងប៉ុណ្ណឹងទេព្រោះពេលណាដែលដូចជាការឲ្យហាត់ចិត្តអញ្ចឹងដូចយើងហាត់អញ្ចឹងនេះពេលណាសេចក្តីស្លាប់វាកើតមកអញ្ចឹងចិត្តនឹងវាមមវារឹងមមវាវាលមួវាមមដើម្បីទទួលយកនៅហេតុការអញ្ចឹងចឹងកើតឡើងមិនកន្ទក់កន្ទិញមិនសង្កត់សង្កិននឹងវាខ្លាំងពេកអស់លោកសប្បុរសខ្លះពេលដែលបាត់បង់មនុស្សជាទីស្រឡាញ់ហ្នឹងចិត្តនឹងវាធ្លាក់ទៅរហូតដល់បាត់បង់គេហៅថាចិត្តវាប្រឡាស់វាបាត់បង់នៅប្របដីភាពនៃផ្លូវចិត្តហ្នឹងអាហ្នឹងដោយសារតែចិត្តនឹងអត់បានហាត់ឲ្យបានវឹកតែហើយរឿងហាត់ចិត្តនេះវាអត់តាក់ទងនឹងរឿងអីផ្សេងក្រៅតែអំពីការសិក្សាព្រះធម៌ការចម្រើននៅសមាធិហ្នឹងនឹងបច្ចៈប៉ុណ្ណឹងធម៌ហ្នឹងពិបាកធ្វើពិបាកភាសាវាតាក់ទងនឹងជីវិតប៉ុន្តែជាបំផុតត្រូវតែទទួលយកជារាជាធិមរណៈធិយៈធម្មោមានន័យថាការអន្តរនៃព្រះធម៌ហើយនឹងទីបំផុតនៃជីវិតនាសនៈមានន័យថាវិនាសធម៌5ហ្នឹងញោមធម៌5ហ្នឹងចាំហីបងខ្លីៗទៅបើថាធ្វើបានបើថាមានរឿងអីកើតឡើងក្នុងគ្រួសារតែធម៌ហ្នឹងធម៌ខត់មិនបានព្រះលោកដាំអញ្ចឹងថារបស់ហ្នឹងខត់អត់បានទេអ្នកណាក៏ដោយមិនថាស្ដេចមន្ត្រីអ្នកតូចអ្នកធំអ្នកសំទានប្រសងខុសអីណាគឺខត់អត់បានទេគឺធម៌ហ្នឹងវាវិវត្តទៅអញ្ចឹងជាប្រចាំជាខណៈជាវិនាទីវាវិលរហូតដល់វារលត់ទៅជាធម្មតាតែភាពអស្ចារ្យសម្រាប់អ្នកកាន់ពុទ្ធសាសនានេះគឺយល់កន្លែងហ្នឹងយល់អំពីការវិវត្តទៅនៃសភាវៈធម៌ហ្នឹងហើយយើងទទួលយកនូវសច្ចធម៌ហ្នឹងយល់ដឹងកំណត់ដឹងថារឿងហ្នឹងវាអញ្ចឹងនោះឯងជាផលនៃការបដិបត្តិធម៌យល់ហើយទេណាតែហ្នឹងទេណាកុំឲ្យមានហេតុផលអីកើតឡើងក្នុងគ្រួសារក៏នាំគ្នាទៅប៉ុនទេវតាថាឲ្យកូនខ្ញុំមកវិញមកឲ្យគ្រួសារខ្ញុំមកវិញមកយើងសោកសង្រេងអាឡោះអាឡៃបបាក់ព្រះលោកបង្រៀនធម៌ហ្នឹងឲ្យយើងស្រួលចិត្តបងប្អូនគ្នាសម្ដែងប៉ុណ្ណឹងហើយឥឡូវហ្នឹងក្រុមគ្រួសាររបស់បាសិកាលីលេងបាត់បង់អ្នកម្ដាយទៅហើយបាត់បង់ជីដូនទៅហើយសាលោកឪពុកតែមួយទេហើយក្នុងវ័យ87ឆ្នាំហ្នឹងឥឡូវរឿងដែលត្រូវធ្វើបន្តទៀតគឺរឿងចិញ្ចឹមលោកឪពុកចាស់ហ្នឹង
ចិញ្ចឹមបន្តឥឡូវសល់ព្រះមានពីរព្រះអង្គនៅក្នុងផ្ទះឥឡូវសល់តែមួយព្រះអង្គទេព្រះអង្គខ្មៅហើយអត់មានពេលអត់មានពេលច្រើនទេកូនចៅទាំងឡាយអត់មានពេលច្រើនទេដែលត្រូវបំពេញបុណ្យបំពេញកុសលជាមួយនឹងព្រះរស់របស់អស់លោកអ្នកនឹងអាត្មាថ្ងៃដែលញោមឧបាសិកាលោកទទួលមរណៈហ្នឹងក៏បានចម្រើនពរបជាខ្លីខ្លីហើយថារបស់ទាំងឡាយដែលបូជាចំពោះព្រះអរហន្តក្នុងផ្ទះគឺព្រះមានន័យថាឪពុកម្ដាយនេះលោកនឹងជាបុគ្គលជាអហុណាយបុគ្គលរបស់គ្រួសាររបស់កូនទាំងឡាយជាបុគ្គលដែលសមគួរបំផុតដើម្បីនឹងទទួលនូវការបូជាពីបុត្រធីតាទាំងឡាយអ្នកខ្ញុំស្ដាប់ប៉ុន្តែក្នុងអ្នកស្ដាប់ធម៌នេះសឹកតែម៉ែអ៊ើអ៊ើទាំងអស់អត់មានកូនទេអត់មានទេអ្នកស្ដាប់ក្រៅឮចាស់ឥឡូវលោកឪពុកនោះសល់តែមួយទេតែដូចជាសុខភាពមិនជាមមអីប្រហែលទេទៅធ្វើការជាមួយថ្មគួយទៅលូជួយជួងឥឡូវទូរនីតិត្រូវពេញបន្តហ្នឹងហើយកុំឲ្យអាត្មាចាក់ឃើញស្រុកយើងមួយចំនួនមិនទីទៀនអ្នកណាទេប៉ុន្តែគាត់តែជួយកែតម្រូវគ្នាជួយចម្រើនពរពេលដែលលោកនៅរស់ស្គួរតែបូជាក្នុងទីនេះគឺសម្ដៅការចិញ្ចឹមបូជាដោយសម្ភារៈបូជាដោយការគោរពបូជាអ្វីដែលកូនដែលអាចធ្វើបានអស់លោកនៅបូជាមេត្តាបិតានឹងឈ្មោះថាការបូជាដល់ព្រះអរហន្តណែបូជាដល់ព្រះអរហន្តកុំឲ្យពេលលោកស្លាប់ទៅចិត្តដីនោះធំប៉ុនវិហារលោកហើយឃើញមានសែនទាំងជ្រូកខ្វៃមាន់ខ្វៃនំចិននំបារាំងឯណាមានចិត្តពីចិត្តដីមកហូបដល់កើតសែនមិនស្ទុះយកមកវិញទាំងអស់នោះតដែលជាតដែលឡងទៅអើធ្វើនំនេះធ្វើចឹងទៅគេថាចឹងអ្នកខ្លះគេថាអីព្រះអង្គមកមែនទេឬក៏ពិតតែឥឡូវនេះជីវិតតាន់មានហើយព្រះលោកសំដែងថាការបូជាមេត្តាបិតានេះឈ្មោះថាការបូជាដល់អាហុណាយៈបុគ្គលអ្វីជាអាហុណាយៈបុគ្គលនេះអាហុណាយៈបុគ្គលនឹងគឺជាបុគ្គលដែលដល់សង្គូបំផុតសង្គូបំផុតនេះគឺមានន័យថាល្អបំផុតដែលបូជាទៅហើយបានផលានិសង្ឃគឺមេត្តាបិតានេះឯងពេលមេត្តាបិតាលោកគាត់ទទួលទៅឃើញតែខ្លះក៏តែងកំណាបតែងជំរៀងយំសំណោះអាឡោះអាឡៃស្ដាប់ឮទេជួលឈូហើយលេងឮលេងអីអស់ហើយហើយធ្វើចាត់ដីពីមាសយកទៅដាក់ក៏នៅតែត្រឹមតែចាត់ដីមិនទៅណាគោរពយ៉ាងណាក៏អត់មានអញ្ចឹងការគោរពដែលមានតម្លៃដែលឲ្យផលបំផុតនឹងគឺគណៈពេលដែលកំពុងតែមានជីវិតនោះឯងដល់ហើយស្ដាប់តើយើងដល់ប៉ុណ្ណឹងបន្ទោនឹងលោកទេពេញទៅប្រទេសនឹងហ្នឹងហើយណ៎ហ្នឹងហើយហើយលោកឪពុកនឹងចង់ដែរឥឡូវបាត់បង់យាយហើយមានតែទទួលការបូជាពីកូនទាំងឡាយហ្នឹងទៅបានប្រមាណតាមលទ្ធភាពគោរពបូជានៅជាជានៅជា
ជាព្រះជាសសរកឡោមរបស់គ្រួសារហ្នឹងហើយហើយនៅក្នុងពុទ្ធសាសនាយើងនេះរឿងមួយដែលអស្ចារ្យបំផុតហ្នឹងគឺព្រះសម្មាសម្ពុទ្ធជាម្ចាស់ហ្នឹងលោកបានប្រកាសសម្ដែងថាមានតែលើទេសនាគឺទៅនិយាយទៅពីរឿងទុក្ខពីរឿងស្លាប់ពីរឿងឈឺពីរឿងជាពីរឿងជារាមិនឈប់សោះអញ្ចឹងតែមែនទេព្រះពុទ្ធសាសនានេះមិនបង្រៀនមនុស្សឲ្យកើតទុក្ខទេបង្រៀនអំពីជីវិតឲ្យបានសុខតែព្រះអង្គត្រាស់សម្ដែងថាជីវិតនេះបើរស់ដោយសុខបើរស់ដោយប្រកបដោយធម៌វាបានសុខតែបើរស់មិនប្រកបដោយធម៌ទេគឺវាកើតទុក្ខហើយនៅទីបំផុតនៃជីវិតនេះគឺមានសេចក្តីស្លាប់លោកបញ្ជាក់អញ្ចឹងណាញាតិមិនមែនបង្រៀនឲ្យពួកយើងទាំងអស់គ្នារស់នៅដោយសេចក្តីទុក្ខទេមិនទេញោមរស់នៅដោយសប្បាយចិត្តមុនស្លាប់ហ្នឹងគឺត្រូវតែសុខបានសុខខ្លះទុក្ខខ្លះកុំឲ្យទុក្ខពេកទៅការរស់បាន70ឆ្នាំសេចក្តីសុខតែមុនសួរនៅកន្លែងកាយឡ័យសមាគមហ្នឹងសួរថាឥឡូវអាយុ87ឆ្នាំហ្នឹងបូកសរុបសុភិនរបាយការជីវិតមើលបានសុខប្រមាណឆ្នាំគាត់ថាបានប្រហែល10ឆ្នាំអញ្ចឹង77ឆ្នាំទៀតហ្នឹងទុកហ្នឹងទុកលំបាកបើជីវិតអញ្ចឹងគេនិយាយ87សួរទៅថាបានប្រហែល10ឆ្នាំទេតែសុខបូកសរុបមកខ្ញុំនឹងញោមបូកមើលបូកខ្លួនឯងទៅបានប្រមាណតែពេញចិត្តដែលសុបាយដែលអីហ្នឹង87ហើយបានដល់10ឆ្នាំទេតែសុខអញ្ចឹងបើសិនជាយើងយល់អំពីសភាវៈទឹកនៃជីវិតនឹងបានច្រើនកាត់បន្ថយទុកនឹងក៏គួសមនឹងធួពិតនឹងពិបាកស្ដាប់បន្តិចអញ្ចឹងដោយសាររឿងវាតាក់ទងនឹងជីវិតតែសូមអស់លោកសប្បុរសទាំងអស់ដែលជាអ្នកបដិបត្តិពុទ្ធសាសនានឹងកុំពិបាកចិត្តច្រើនតាក់ទងនឹងជីវិតនឹងដោយសារតែពាក្យថាពិបាកចិត្តក្នុងទីនេះកុំគិតថាការសិក្សាព្រះធម៌ក្តីការបដិបត្តិព្រះធម៌ក្តីទាំងអស់នេះគឺឈ្មោះទៅរកសេចក្តីស្លាប់មិនមែនទេយើងបដិបត្តិពុទ្ធសាសនានេះគឺដើម្បីសេចក្តីសុខតែព្រះអង្គបញ្ជាក់ថានៅទីបំផុតនៃជីវិតនេះគឺមានសេចក្តីស្លាប់ជាទីបំផុតលោកបញ្ជាក់ប្រាប់ប៉ុណ្ណឹងរួចក្រានរំលឹកយើងនេះក្រានរំលឹកយើងប៉ុណ្ណឹងទេព្រោះពេលណាដែលដូចជាការឲ្យហាត់ចិត្តអញ្ចឹងដូចយើងហាត់អញ្ចឹងនេះពេលណាសេចក្តីស្លាប់វាកើតមកអញ្ចឹងចិត្តនឹងវាមមវារឹងមមវាលមក់វាមមដើម្បីទទួលយកនៅហេតុការអញ្ចឹងចឹងកើតឡើងមិនកន្ទក់កន្ទិញមិនសង្កត់សង្កិននឹងវាខ្លាំងពេកអស់លោកសប្បុរសខ្លះពេលដែលបាត់បង់មនុស្សជាទីស្រឡាញ់ហ្នឹងចិត្តនឹងវាធ្លាក់ទៅរហូតដល់បាត់បង់តែដល់ចិត្តវាប្រឡាក់វាបាត់បង់នៅប្រកបដោយភាពនៃផ្លូវចិត្តហ្នឹងអាហ្នឹងដោយសារតែចិត្តហ្នឹងអត់បានហាត់អបានវឹកតែហើយរឿងហាត់ចិត្តនេះវាអត់តាក់ទងនឹងរឿងអីផ្សេងក្រៅតែអំពីការសិក្សាព្រះធម៌ការចម្រើននៅសមាធិនឹងបច្ចៈប៉ុណ្្នឹងព្រោះនឹងពិបាកធ្វើពិបាកភាសាវាតាក់ទងនឹងជីវិតប៉ុន្តែជាបំផុតត្រូវតែទទួលយកជារាជាទីមរណៈភយៈធម្មោមានន័យថាការអន្តរនៃព្រះធម៌ហើយនឹងទីបំផុតនៃជីវិតនាសនៈមានន័យថាវិនាសធម៌5ហ្នឹងញោមធម៌5ហ្នឹងចាំហីបងខ្លីៗទៅថាធ្វើបានទៅថាមានរឿងអីកើតឡើងក្នុងគ្រួសារថាធម៌ហ្នឹងធ្វើខត់មិនបានព្រះលោកផ្ដាំអញ្ចឹងថារបស់ហ្នឹងខត់អត់បានទេអ្នកណាក៏ដោយថាស្ដេចមន្ត្រីអ្នកតូចអ្នកធំអ្នកសំទានប្រសងកុហកអីណាគឺខត់អត់បានទេ
គឺធម៌ហ្នឹងវាវិវត្តទៅចឹងជាប្រចាំជាខណៈជាវិនាទីវាវិលរហូតដល់វារលត់ទៅជាធម្មតាតែពីអស្ចារ្យសម្រាប់អ្នកកាន់ពុទ្ធសាសនានេះគឺយល់កន្លែងហ្នឹងយល់អំពីការវិវត្តទៅនៃសភាវៈធម៌ហ្នឹងហើយយើងទទួលយកនូវសច្ចធម៌ហ្នឹងយល់ដឹងកំណត់ដឹងថារឿងហ្នឹងវាអញ្ចឹងនោះឯងជាផលនៃការបដិបត្តិធម៌យល់ហើយទេតែហ្នឹងទេណាកុំឲ្យមានហេតុផលអីកើតឡើងក្នុងគ្រួសារក៏នាំគ្នាទៅប៉ុនទេវតាថាឲ្យកូនខ្ញុំមកវិញមកឲ្យគ្រួសារខ្ញុំមកវិញមកយើងសោកសង្រេងអាឡោះអាឡៃបបាក់រៀបលោកពង្រៀនធម៌ហ្នឹងឲ្យយើងស្រួលចិត្តបងប្អូនគ្នាសម្ដែងប៉ុណ្ណឹងហើយឥឡូវហ្នឹងក្រុមគ្រួសាររបស់បាសិកាលីលេងបាត់បង់អ្នកម្ដាយទៅហើយបាត់បង់ជីដូនទៅហើយសារលោកឪពុកតែមួយទេហើយក្នុងវ័យ87ឆ្នាំហ្នឹងឥឡូវរឿងដែលត្រូវធ្វើបន្តទៀតគឺរឿងចិញ្ចឹមលោកឪពុកចាស់ហ្នឹងចិញ្ចឹមបន្តឥឡូវសល់ព្រះមាន2ព្រះអង្គនៅក្នុងផ្ទះឥឡូវសល់តែមួយព្រះអង្គទេព្រះអង្គខ្មៅហើយអត់មានពេលច្រើនទេកូនចៅទាំងឡាយអត់មានពេលច្រើនទេដែលត្រូវបំពេញបុណ្យបំពេញកុសលជាមួយនឹងព្រះរស់របស់អស់លោកអ្នកហ្នឹងអាត្មាថ្ងៃដែលញោមឧបាសិកាលោកទទួលមរណៈហ្នឹងក៏បានចម្រើនពរបញ្ជាក់ខ្លីៗហើយថារបស់ទាំងឡាយដែលបូជាចំពោះព្រះអរហន្តក្នុងផ្ទះគឺព្រះមានន័យថាឪពុកម្ដាយនេះលោកនឹងជាបុគ្គលជាអហុណាយបុគ្គលរបស់គ្រួសាររបស់កូនទាំងឡាយជាបុគ្គលដែលសមគួរបំផុតដើម្បីនឹងទទួលនូវការបូជាពីបុត្រធីតាទាំងឡាយគេយកស្ដាប់ប៉ុន្តែក្នុងអ្នកស្ដាប់ធម៌នេះសឹកតែម៉ែអ៊ុអ៊ុទាំងអស់អត់មានកូនទេស្គាល់តែអ្នកស្ដាប់ប្រាប់ឮចាស់ឥឡូវលោកឪពុកនឹងសល់តែមួយទេតែដូចជាសុខភាពមិនសមមិនប្រមាណទេទៅធ្វើការជាមួយអាគួយទៅលូជួយជួងឥឡូវទូរនទីត្រូវពេញបន្តហ្នឹងហើយកុំឲ្យអាត្មាជាឃើញស្រុកយើងមួយចំនួនមិនតិទៀនអ្នកណាទេប៉ុន្តែគាត់តែជួយកែតម្រូវគ្នាជួយចម្រើនពរពេលដែលលោកនៅរស់ស្គាល់តែបូជាក្នុងទីនេះគឺសម្ដៅការចិញ្ចឹមបូជាដោយសំភារៈបូជាដោយការគោរពបូជាអ្វីដែលកូនដែលអាចធ្វើបានអស់លោកបូជាមេត្តាបិតានឹងឈ្មោះថាការបូជាដល់ព្រះអរហន្តហ្នឹងហើយបូជាដល់ព្រះអរហន្តកុំឲ្យពេលលោកស្លាប់ទៅចិត្តដីនោះធំប៉ុនវិហារលោកហើយឃើញមានសែងទាំងជូបខ្វៃមន់ខ្វៃនំចិននំបរាំងអីណាមានចិត្តវិចិត្រដីមកហូបណាកើតសែងនោះទុយយកមកវិញទាំងអស់ហ្នឹងតដែលជាតដែលហ្នឹងណាអើគាត់ធ្វើនំគេធ្វើចឹងគេថាចឹងអ្នកខ្លះគេថាអីព្រះអង្គមកមែនទេរឿងទៅពិតតែឥឡូវនេះជីវិតតាន់មានហើយព្រះលោកសម្ដែងថាការបូជាមេត្តាបិតានេះឈ្មោះថាការបូជាដល់អាហុណាយបុគ្គលអ្វីជាអាហុណាយបុគ្គលញោមអាហុណាយបុគ្គលនឹងគឺជាបុគ្គលដែលដល់សំគួរបំផុតសំគួរបំផុតនេះគឺមានន័យថាល្អបំផុតដែលបូជាទៅហើយបានផល្លានិសង្ឃគឺមេត្តាបិតានេះឯង
ពេលមាតាបិតាលោកគាត់ទៅរួតទៅឃើញតែខ្លះក៏តែងកំណាបតែងជំរៀងយំសំណោះអាឡោះអាឡៃស្ដាប់លឺទេជួនមឈូសហើយលេងលឺលេងអីអស់ហើយហើយធ្វើចិត្តដីពីមាសយកតដាក់ក៏នៅតែត្រឹមតែចិត្តដីវាមិនទៅណាគោរពយ៉ាងណាក៏អត់មានអញ្ចឹងការគោរពដែលមានតម្លៃដែលឲ្យផលបំផុតនឹងគឺគណៈពេលដែលកំពុងតែមានជីវិតនោះឯងតាំងស្ដាប់តើយើងដល់ប៉ុណ្ណឹងបន្តនឹងលោកទេសពេញប្រទេសនឹងហ្នឹងហើយណាហើយលោកឪពុកនឹងចង់ដែរឥឡូវបាត់បង់យាយហើយមានតែទទួលការបូជាពីកូនទាំងឡាយនឹងទៅបានប្រមាណតាមលទ្ធភាពគោរពបូជានៅជាព្រះជាសសរកឡោមរបស់គ្រួសារហ្នឹងហើយហើយនៅក្នុងពុទ្ធសាសនាយើងនេះរឿងមួយដែលអស្ចារ្យបំផុតនោះគឺព្រះសម្មាសម្ពុទ្ធជាម្ចាស់នឹងបានប្រកាសសម្ដែងថា